ខេបាទគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទចេញពីឃ្លាំងលក់យន្តអែបៃដាមបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាពីចង្ងាយណាបាទហើយសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរថយន្តបាទអាចទស្សនាទាំងអស់គ្នាបងបងដែលមានរំងត្រូវការរថយន្តបាទបងបងអ្នកខ្លះគាត់ចង់មលោះក៏បានចង់ជីវដាច់ក៏បានដែរពុកម៉ែបងប្អូនហើយខាងក្នុងស្តុកបាទយើងមានចូលច្រើនបាទមានដូចបងប្អូនឃើញបាទមានកាមេរ៉ាបន្លែនបាទស្លាកលេខ AM បាទ02ស្តុកថ្មីទៅតែមកដែរពុកម៉ែបងប្អូនបាទបាទគូបាទ Good morning បងសំណិតបាទបាទកុំភ្លេចជួយ share ជួយ like ទាំងអស់នេះពុកម៉ែបងប្អូនណាបាទខ្ញុំ live មកផ្លែទេពុកម៉ែបងប្អូនកុំឲ្យពុកម៉ែបងប្អូនភ្លេចមុខបាទបងភិរុនសុខសប្បាយបងសុខសប្បាយទាំងអស់គ្នាពុកម៉ែបងប្អូនណាបាទបងបងដែលចង់បងម្លោះណាលក្ខខណ្ឌពិសេសតែខ្ញុំបង្ហាញជូនក្នុងថ្ងៃហ្នឹងពុកម៉ែបងប្អូនបាទនៅផ្ទះជួលក៏យកបានបាទរយៈពេល6ខែពុកម៉ែបងប្អូនអាចធ្វើការផ្ដាច់បានអត់មានពិន័យណាបាទរយៈពេលកម្ចីបានវែងបានយូររហូតដល់ទៅ7ឆ្នាំណាពុកម៉ែបងប្អូនបាទឯកសារឡានកាតគ្រីដាក់ឈ្មោះអតិជនស្រាប់តែម្ដងដាក់ឈ្មោះពុកម៉ែបងប្អូនណាបាទចំណុចពិសេសកន្លែងហ្នឹងពុកម៉ែបងប្អូនច្រើនយើទៅដូចបងរៀបរាប់ចុះបាទដាក់នៅខាងលើហ្នឹងពុកម៉ែបងប្អូនក៏ Please Share ឲ្យ Like ទាំងអស់គ្នាពុកម៉ែបងប្អូនណាបាទឲ្យឡើង view តិចមកណាពុកម៉ែបងប្អូនបាទកាមេរ៉ា07 LE ហោម៉ាច់បងរ៉ាកាមេរ៉ា07 LE បើសិនជាពណ៌សស្លឹកប៉ុនវាចូល20លើបង20ចន្លោះពី21ទៅ22បាទតិចតួចឡានស្អាតបាទហើយបើស្លឹកបើស្លាកលេខស្លាកលេខខ្ពស់ខ្ពស់វា19ជាងទៅ20000បាទស្លាកលេខទាបទាប18អីទេបាទហើយបើខុសពីពណ៌សតម្លៃវាធូរជាងពីរបាក់2000ទៅ3000យ៉ាងហ្នឹងណាបាទពុកម៉ែបងប្អូនមានចង្អល់សួរបងប្អូនបាទណាបាទខ្ញុំបកស្រាយក្នុង live ជូនពុកម៉ែបងប្អូនបាទបងជាភេងសួស្តីបងសួស្តីបាទពុកម៉ែបងប្អូនចូលមើលបាទគុកពេជ្រ share ទាំងអស់គ្នាផងបាទចាញ់ម្លែកវីដេអូនេះបាទជួយ share ចូលក្រុមធំធំម្នាក់មួយពុកម៉ែបងប្អូនម្នាក់ពីរម្នាក់បីក៏បានដែរណាពុកម៉ែបងប្អូនបាទឲ្យតែបាន share អរគុណណាបាទ330ក៏យើងមានដែរពុកម៉ែបងប្អូនស្លាកលេខហើយកដាស់ពុនបាទក្នុង stock នេះឥឡូវខ្ញុំមាន Toyota Pro បាទ Toyota Pro Camry Blend បាទ Highlander លេខ C300 330សម្រាប់ពុកម៉ែបងប្អូនដែលត្រូវការបាទក្នុង stock បងប្អូនមានស្រាប់ណាបាទស្លាកលេខក៏បានក្រដាស់ពុនក៏បានដែរពុកម៉ែបងប្អូនណាបាទសម្រាប់បងបងដែលចង់បងលួសណាបច្ចៈម្នាក់ឯងក៏អាចយកបានដែរណាបាទខ្ញុំអត់បានបច្ចៈនៅខាងលើមិញបាទសម្រាប់បងបងដែលចង់បងលួសបាទឈរឈ្មោះយកម្នាក់ឯងក៏បានដែរសម្រាប់អ្នកដែលគាត់អត់ទាន់មានគ្រួសារណាបាទអាចដាក់សិក្សាបានណាពុកម៉ែបងប្អូនមករយៈចុងក្រោយនេះគាត់មកដាក់សិក្សាឯកសារលួសឡានច្រើនបាទដូចសល់មួយថ្ងៃនោះគាត់ដាក់ Highlander មួយទៀតដែរបាទគាត់អត់មកមើលឡានទេបាទកក់លុយដាក់សិក្សាបងលួសហ្មងហើយបច្ចៈសម្រាប់ការបងលួសបើសិនជាសិក្សាអត់បានទេបងប្អូនប្រកលលុយជូនវិញណាពុកម៉ែបងប្អូនបាទគ្រប់ចំនួនជូនពុកម៉ែបងប្អូនបងហៀបាទហៀកៃបាទ330ពណ៌ក្នុង stock បងប្អូនមានទឹកមាសហើយពណ៌សបាទហើយសាយបរិយបាទសម្រាប់ពុកម៉ែបងប្អូនដែលចង់បានអូមេធំបាទ Good morning មេបាទហេងហេងទាំងអស់គ្នាពុកម៉ែបងប្អូនណាលំឡើងសេរីស្រួលស្ដីទាំងអស់គ្នាពុកម៉ែបងប្អូនណាបាទលៀបជ័យចូលទាំងអស់គ្នាមកពុកម៉ែបងប្អូនហើយបងបងអ្នកដែលត្រូវការរថយន្តបាទមិនថាត្រូវការឥឡូវឬក៏ឆ្នាំក្រោយឬក៏ឆ្នាំក្រោយបន្ទាប់ទៀតទេពុកម៉ែបងប្អូនណាបាទមើលអែបឯដើមមានចង្អល់អីអាចសួរបងតាមបានបាទកាមេរ៉ា07កាមេរ៉ា07បងបាទកាមេរ៉ា07បងបង្ហាញមិញបងហៀរពេងបាទតម្លៃរបាក់ប៉ុណ្ណឹងហ្នឹងនិយាយពណ៌សបងនិយាយរួចមិញហើយពុកម៉ែបងប្អូនណាបាទស្លាកលេខក្រោម20000បើថាក្រដាស់ពុនវា20000លើបាទអូខេបញ្ជាក់ម្ដងទៀតសម្រាប់ពុកម៉ែបងប្អូនដែលចង់បងមលោះណាបាទមិនត្រូវការទ្រព្យប្រចាំទេពុកម៉ែបងប្អូនបាទអីនៅផ្ទះជួលក៏អាចយកបានបងមលោះបានរយៈពេលវែងដល់ទៅ7ឆ្នាំពុកម៉ែបងប្អូនបាទរយៈពេល6ខែពុកម៉ែបងប្អូនអាចធ្វើការផ្ដាច់បានណាបាទរយៈពេល6ខែអាចផ្ដាច់បានអត់មានពិន័យណាពុកម៉ែបងប្អូនបាទពិសេសមែនតើអញ្ចឹងបងបងអ្នកដែលគាត់ចង់យករយៈពេលខ្លីអូខេយករយៈពេល1ឆ្នាំទៅដល់7ឆ្នាំក្នុងចន្លោះហ្នឹងពុកម៉ែបងប្អូនអាចរើសយកបានណាបាទយករយៈពេលប៉ុន្មានក៏បានពុកម៉ែបងប្អូនហើយ6ខែផ្ដាច់ចុះអត់មានពិន័យទេអូខេបងស៊ីណែតសួស្ដីបងប្រុសមានพิกอัพพิกอัพបងអូនអត់ទាន់មានទេបងសម្លាញ់បាទនៅបងបងភាសេងបង330អូ06បង33500បេះ option laser កាងបាញ់ទឹកជាអានោះថ្មីឯងពុកម៉ែបងប្អូន100000ម៉ៃបងបាទថ្មីយកតែមែនតើបងភាសេងបាទទឹកឆ្នាំសំបីតកាងក៏អត់បាញ់ដែរបាទ330ណាបាទ33500
រាល់ការសែរាល់ការឡាយរបស់ពុកម៉ែបងប្អូនគឺបញ្ចុះ500ជូនតែម្ដងណាពុកម៉ែបងប្អូនបន្លែបងបងកូនច្បងបន្លែយើងមានបាទបាទបន្លែទឹកមាសនេះ12800ណាបាទ12800បងបាទបាទអញ្ចឹងសម្រាប់លក្ខខណ្ឌបងម្នួនបងនិយាយទៅអត់ប្របាក់ទេពុកម៉ែបងប្អូនបាទដូចជាមិនប្របាក់អីច្រើនទេបងបងអ្នកដែលគាត់អាសាមើលអែបឯដើមបាទខ្ញុំតែងតែបង្ហាញណាជាមួយលក្ខខណ្ឌការបងម្នួនបាទលក្ខខណ្ឌជំរើសមានច្រើនពុកម៉ែបងប្អូនចង់ម្នួនសុតក៏បានបងសវណ្ណ HD សួស្ដីបងចង់ម្នួនសុតក៏បានមានប្រាក់ចូលរួមខ្លះក៏បានពុកម៉ែបងប្អូនក៏តែងតែសួរថាបងចូលរួមមុនប្រមាណបាទជាក់ស្ដែងតកតងការម្នួនពុកម៉ែបងប្អូនយើងមានបងម្នួនសុតណាបាទបងម្នួនសុតសម្រាប់ពុកម៉ែបងប្អូនអ្នកដែលគាត់មានចំណូលគ្រប់គ្រាន់បាទឧទាហរណ៍ជាក់ស្ដែងកាមេរីបន្លែនបាទចំណូលគាត់ត្រឹមប្រហែល7800គាត់អាចមានសុតបានដែរណាបាទកាមេរីបន្លែនដូចបងអូនដាក់នៅខាងមុខនេះហ្នឹងពុកម៉ែបងអូនបាទអញ្ចឹងបងមួយខែល្បាក់200ជាងទៅ300តែក្នុងចន្លោះហ្នឹងបាទក្នុងចន្លោះហ្នឹងពុកម៉ែបងអូនពុកម៉ែបងអូនចង់បងមានសុតហើយថា300ចុះក្រោមបាទអញ្ចឹងសម្រាប់ពុកម៉ែបងអូនដែលចង់បងមានសុតគាត់ចង់ទុកលុយបវលរស់ស៊ីអីបានណាបាទឲ្យតែមានចំណូលគ្រប់គ្រាន់ឯកសារច្បាស់លាស់តាកតងឯកសារដូចជាមិនមានអីច្រើននេះពុកម៉ែបងប្អូនសូមតាតញ្ញិនបានពុកម៉ែបងប្អូនឬក៏ passport បាទបើអត់មានតញ្ញិនបានសូម passport មកណាបាទទី2សភៅគ្រួសារបើអត់មានសភៅគ្រួសារសូមសភៅស្នាក់នៅណាពុកម៉ែបងប្អូនបាទពីរហ្នឹងសភៅគ្រួសារក៏បានសភៅស្នាក់នៅក៏បានដែរបាទពុកម៉ែបងប្អូនអ្នកដែលគាត់ការហើយក៏អត់តន់ធ្វើសភៅគ្រួសារយកសភៅគ្រួសាររៀងខ្លួនមកហើយសបត្តិភាពពីអមកជាមួយមកណាពុកម៉ែបងប្អូនបាទអីទី3តាក់ទងបានបើកបោសម្រាប់បានបើកបោតម្រូវឲ្យពុកម៉ែបងប្អូនត្រូវតមានហើយបើសិនជាអត់មានទេអាចខ្វះសិនបានណាបញ្ជាក់ជូនអាចខ្វះសិនបានបាទអត់បញ្ហាហើយចំណុចទី4ដែលសំខាន់បំផុតគឺទៅលើការសិក្សាចំណូលណាពុកម៉ែបងប្អូនបាទទៅលើចំណូលបាទចំណូលឲ្យច្បាស់លាស់បាទបងបងថាបងខ្ញុំអ្នកលក់អ្នកដូរអ្នករស់ស៊ីសិក្សាបានអត់បានណាបាទវិក័យប័ត្រដែរពុកម៉ែបងប្អូនសេះសល់ហ្នឹងតែញ៉ាំវាយអវ័នហ្នឹងបាទយើងត្រូវការអានឹងសម្រាប់បងបងតែអ្នករស់ស៊ីគឺសិក្សាជាក់ស្ដែងនិយាយខ្លីគឺសិក្សាជាក់ស្ដែងពុកម៉ែបងប្អូនណាបាទសិក្សាជាក់ស្ដែងបាទបងបងអ្នករស់ស៊ីបាទហើយបើថាអត់មានវិក័យប័ត្រទេសិក្សាមើលតាមនឹងណាពុកម៉ែបងប្អូនយើងនៅតែសិក្សាបានបាទនៅតែសិក្សាជូនបានពុកម៉ែបងប្អូនហើយសិក្សារយៈពេលចន្លោះពី2ថ្ងៃទៅ3ថ្ងៃបាទខ្ញុំវាយថា4ថ្ងៃចុះយ៉ាងយូរបើសិនជាពុកម៉ែបងប្អូនឯកសារមានគ្រប់គ្រាន់ច្បាស់លាស់ខ្ញុំវាយថា2ថ្ងៃទេពុកម៉ែបងប្អូន48ម៉ោងបាទបាទជូនការទៅបាយឯកសារអតិជនគាត់ល្អពុកម៉ែបងប្អូនបាទ24ម៉ោងបាទអាប្រូហ្មងណាអត់ប្របាយឲ្យតែពុកម៉ែបងប្អូនបាទអ្នកដែលគាត់ធ្លាប់ដាក់ឯកសារបងមលួសបាទនៅឃ្លាំងអែបដាមគាត់ដឹងហើយពុកម៉ែបងប្អូនបាទអត់ប្របាយអាស្រ័យទៅលើពុកម៉ែបងប្អូនអ្នកដែលគាត់រៀបចំឯកសារច្បាស់លាស់អីក៏អត់តែប៉ុណ្្នឹងឯណាពុកម៉ែបងប្អូនបាទឥឡូវខ្ញុំសូមបង្ហាញម្ដងពុកម៉ែបងប្អូនណាព្រោះរយៈពេលយើងខ្លីដែរទេពុកម៉ែបងប្អូនបាទចូលមើលបដាសែបដាពុកម៉ែបងប្អូនកុំភ្លេច share ទាំងអស់គ្នាណាបាទខ្ញុំសូមមើលខមមិនរបស់ពុកម៉ែបងប្អូនយកបន្ថែមបន្តិចពុកម៉ែបងប្អូនណាបាទជួយ share ចូលក្រុមធំធំទាំងអស់គ្នាមកពុកម៉ែបងប្អូនបាទបាទបងប្អូនសូមមើលខមមិនបន្តិចណាបាទបន្លែនេះក៏ស្តុកថ្មីដែរពុកម៉ែបងប្អូនបាទស្តុកថ្មីដែរបាទលេងយ៉ាន់លេងមកក플레이អស់ហើយពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនអ្នកដែលរកបន្លែពណ៌ទឹកមាសតម្លៃ12800ណាបាទកាមេរីបងបើតារាពុកម៉ែបងប្អូនអធិស្ឋានបើសិនខ្ញុំមើលខមមិនអត់ឃើញណាបាទសូមជួយម្ដងទៀតមកណាបាទខមមិនម្ដងទៀតកាមេរី07បងសម្រាប់ភូប50ឆ្នាំនេះតម្លៃវា 24,500 បាទឡានស្លឹកពុនណាពុកម៉ែបងប្អូនភូប50ឆ្នាំបាទទឹកឆ្នាំមូលតាល់ធានាជូនដៃជើងស្អាតពុកម៉ែបងប្អូនបាទឡាននេះដូចជាបាទកាងក៏អត់បាញ់ណាបាទបាទកាងក៏អត់បាញ់ឡាននេះគឺទឹកឆ្នាំនៅមូលតាល់ម្ដងបាទពុកម៉ែបងប្អូនបាទយកតុកទៅបាទពុកម៉ែបងប្អូនកាងអីស៊ីនស៊ីនបាទនៅតិចតិចអីយើងអត់បាញ់ទេបាទប៉ូលាទៅអស់ហើយបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលរកគូ50ឆ្នាំណាបាទកុំភ្លេច share ឲ្យ like ទៅអស់គ្នាពុកម៉ែបងប្អូនរកការ share រកការ like របស់ពុកម៉ែបងប្អូនបាទឃ្លាំងបញ្ចុះតម្លៃ500ដុល្លារជូនពុកម៉ែបងប្អូនបងឡានត្រីបងព្រុស010ស្លាកលេខបងប្អូនអត់ទាន់មានទេបងបាទព្រុស010ស្លាកលេខបាទមានតែស្លឹកពុនបងព្រុស010មាន option 3 option 4បាទសូឡាអត់សូឡាបាទតម្លៃ23ជាងបាទឡានក្រដាស់ពុនបងយុជនខេមរាស្អាតស្អាតបងអរគុណបងសវណ្ណរិទ្ធបងសួស្ដីបងមាន3 3សស្លាកលេខទេអាយដលហើយតម្លៃមិនដែរហើយដលបងវាសនាស្លាកលេខអត់ទាន់មានទេបងពណ៌សមានតែក្រដាស់ពុនទេចាំបងប្អូនបង្ហាញ06នេះជូនពុកម៉ែបងប្អូនបើមិនថ្មីអត់យកលុយទេបាទសំបីតាកាំងក៏អត់បាញ់ទេពុកម៉ែបងប្អូនឡាននេះថ្មីមែនតើ06ប៉ង់1កាំងវាញ់ទឹកជាគៀង laser សម្រាប់បងបងដែលធ្វើការសែបញ្ចុះ500តម្លៃ20000សុំទោស30000បាទលើដល់20000ពុកម៉ែបងប្អូនមកកក់មិនបាច់មើលទេបាទ
33500 បញ្ចុះ500ដុល្លារជូនសម្រាប់ពុកម៉ែបងប្អូនដែលធ្វើការសេះធ្វើការឡាយចូលក្រុមណាពុកម៉ែបងប្អូនបាទព្រោះការសេះឬការឡាយរបស់ពុកម៉ែបងប្អូនគឺមានតម្លៃណាពុកម៉ែបងប្អូនបញ្ចុះ500អូតូតែម្ដងហើយរៀបចំមកស្អាតជូនហ្វ្រីសបកកង់ហ្វ្រីស្លាកលេខប្រេងម៉ាស៊ីនបាទប្រេងប្រអប់លេខតម្រងប្រេងឈៀកជូនពុកម៉ែបងប្អូនបាទតុបតែងខាងក្នុងក្រៅអីជូនពុកម៉ែបងប្អូនយកទៅប្រើណាហើយអ្វីដែលសំខាន់បំផុតគឺទៅលើការធានាកាត់តស្ងោបដូរពណ៌ជូនពុកម៉ែបងប្អូនទាំងអស់គ្នាបាទកក់ក្ដៅទាំងអស់គ្នាបាទធានាលើលិខិតស្នាមទិញលក់បាទធានាម៉ាស៊ីនប្រអប់លេខបាទរយៈពេល1ខែពេញជូនពុកម៉ែបងប្អូនបាទបងប្អូនអត់ធានាវិញអីចឹងនេះបាទ1ខែហ្នឹងគឺគ្រប់គ្រាន់ហើយបាទរយៈពេលខ្លីតែខ្លឹមពុកម៉ែបងប្អូនខូចជូនធ្វើជូនឲ្យតែម្ដងបាទម៉ាស៊ីនប្រអប់លេខអត់ដំណើរការប្រព័ន្ធភ្លើងអត់ដំណើរការជួសជុលអត់បានពុកម៉ែបងប្អូនបងប្អូនដូរជូនតែម្ដងឧទាហរណ៍ម៉ាស៊ីនបាទជួសជុលមិនបានទេបាទប៉ុន្តែមិនដែរមានទេពុកម៉ែបងប្អូនបាទព្រោះឡានដែលយើងយកចូលមកយើងចម្រាញ់ណាបាទយើងយកចូលមកយើងចម្រាញ់កម្រជូបនិយាយទៅមិនដែរជូបបាទបញ្ហាបាទម៉ាស៊ីនប្រអប់លេខណាបាទកម្របាទទទួលស្គាល់យូរយូរមានមួយបាទម៉ាស៊ីនដូចជាមិនដែរតែបើថាប្រអប់លេខបាទយូរយូរមានមួយអញ្ចឹងទៅបាទដាក់លេខអត់ស្រួលដាក់អីយើងរៀបចំជូនពុកម៉ែបងប្អូនណាបាទអញ្ចឹងធានាបាទទាំងជួសជុលទាំងគ្រឿងបន្លាស់ជូនណាជួសជុលមិនបានដូរជូនពុកម៉ែបងប្អូនវិញបាទម៉ាស៊ីនប្រអប់លេខបាទអែមអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលត្រូវការរថយន្តបាទឡានស្អាតស្អាតបាទមានការធានាច្បាស់លាស់កំភ្លេចឃ្លាំងលក់យន្តអែរបៃតងណាពុកម៉ែបងប្អូនបាទផ្សែងបារីតិចបងផ្សែងបារីអត់បានដាក់ចូលទេពុកម៉ែបងប្អូនបាទបាទពុកម៉ែបងប្អូនមានចង្អល់សួរបាទណាតាក់តងការបងលួសលក្ខខណ្ឌពិសេសដែលខ្ញុំដាក់បង្ហាញជូនក្នុងថ្ងៃនេះពុកម៉ែបងប្អូនណាឥឡូវសូមបង្ហាញទីតាំងជូនពុកម៉ែបងប្អូនសិនសម្រាប់ឃ្លាំងលក់យន្តអែរបៃតងបាទអត់ប្របាក់រយពុកម៉ែបងប្អូនណាបាទឃ្លាំងលក់យន្តអែរបៃតងបន្លែងយើងមានមកគូបាទ12800ដូចគ្នា02 LER បែរអេសកៃចុចបាទលេខមកអែមពុកម៉ែបងប្អូនបន្លែងពីរនេះសម្រាប់ពុកម៉ែបងប្អូនដែលស្រឡាញ់ជួយមកណាបាទហើយ Lender ស្លាកលេខក៏យើងមានដែរបងបាទបងប្អូនអត់ទាន់បានដាក់ចូលបាទព្រោះរសារឃ្លាំងយើងកំពុងរៀបចំពុកម៉ែបងប្អូនបាទឃ្លាំងយើងកំពុងរៀបចំបរិយបន្ថែមពុកម៉ែបងប្អូនមកឃើញពេលរៀបចំហើយគឺតលាយឯងពុកម៉ែបងប្អូនណាបាទយើងកំពុងតែតទៅពុកម៉ែបងប្អូនឲ្យឃើញជាក់ស្ដែងពុកម៉ែបងប្អូនមកឡានអត់វាយបងប្អូនដាក់បង្ហាញបានច្រើនហ្មងព្រោះរសារឃ្លាំងយើងនេះតូចយើងកំពុងតែបរិយបន្ថែមចឹងអជាស្រ័យតិចពុកម៉ែបងប្អូនបាទហើយចំពោះទីតាំងបងប្អូនបញ្ជាក់ណាសម្រាប់ឃ្លាំងលក់យន្តអែរបៃតងពុកម៉ែបងប្អូនបាទស្រួលចំណាំណាបាទអែរបៃតងមានតែមួយសាខាអាចស្គាល់ logo បងប្អូននៅខាងលើបន្ថែមបានបាទលេខទូរស័ព្ទបងប្អូននៅខាងលើដាក់ស្រាប់សម្រាប់ពុកម៉ែបងប្អូនមានចង្អល់អាចសាកសួរបានណាបាទកុំភ្លេច share ឲ្យ like ទាំងអស់គ្នាពុកម៉ែបងប្អូនណាបាទព្រោះអែរបៃតងមិនសូវបានសេះបាន like ឲ្យពុកម៉ែបងប្អូនបាទអញ្ចឹងបងបងអ្នកដែល fan អែរបៃតងក៏ទន្ទឹងរង់ចាំមើលអែរបៃតង like បងព្យាយាម like ច្រើនតិចបាទអធិស្ឋានពុកម៉ែបងប្អូនលវរៀបតឡានជូនពុកម៉ែបងប្អូនយើងទេណាបាទបាទស្រួលចំណាំពុកម៉ែបងប្អូនបាទហើយឬក៏ពុកម៉ែបងប្អូនអាចជួយមកទីតាំងបងប្អូនផ្ទាល់បាទនៅតាមបណ្ដោយផ្លូវញ៉ាំមុងទីជាប់គោស្ពានញ៉ាំមុងទីពុកម៉ែបងប្អូនអត់ប្របាក់រយបាទតែបងប្អូនដាក់បង្ហាញរាល់វីដេអូដែលខ្ញុំតែងតែបង្ហាញទីតាំងពុកម៉ែបងប្អូនមកពីរង្វង់មូកាំកូបាទមកឲ្យត្រង់មកពុកម៉ែបងប្អូនខាងស្ដាំដៃបាទជាប់ស្ពានញ៉ាំមុងទីពុកម៉ែបងប្អូនកលេចមើងស្ដាំដៃឃើញអែបៃដាមអត់ប្របាក់រយទៅពុកម៉ែបងប្អូនណាបាទមានតែមួយសាខាពុកម៉ែបងប្អូនស្រួលរមែនតើអូខេឥឡូវសូមបង្ហាញបាទកូនបើគេសិនណាបាទកូនបើគេសិន05ពី full option ពុកម៉ែបងប្អូនណាបាទ07 full option បាទស្តុកថ្មីទៅតែមកដល់ដែរពុកម៉ែបងប្អូន14500 07ឡានកដាស់ពុនហ្វ្រីសបកកង់ស្លាកលេខប្រេងម៉ាស៊ីនតម្រងប្រេងមកសេតជូនពុកម៉ែបងប្អូនមកឈុតបាទឲ្យពុកម៉ែបងប្អូនសម្រាប់បងប្អូនឲ្យធ្វើការសេះយើងនឹងបញ្ចុះតម្លៃជូនពិសេសជូនពុកម៉ែបងប្អូនណាបាទអែមែនតើសម្រាប់ Toyota Pro 07ធានាជូនឡាននេះបាញ់តកាំងក្រោយមួយឡាន California បាទធានាឲ្យសាច់ដែកគឺថ្មីឡានអត់បុកអត់ច្រេះធានាជូនឲ្យពុកម៉ែបងប្អូនបងប្អូនអ្នកដែលរស់បាទឡានស្អាតបាទគីឡូម៉ៃដូចជា10ជាងឯងបាទឡាននេះគីឡូម៉ៃតិចឯងពុកម៉ែបងប្អូនណាបាទ07 full option បាទបងប្អូនអ្នកដែលរកពតទៅប្រាក់ណាបាទ Toyota ព្រោះបាទសន្សំចៃសាំងបាទបាទស្របនឹងឥឡូវបាទសាំងកំពុងឡើងថ្លៃផងបាទប្រើ Toyota ព្រោះណាបាទមកអែមនៅខាងក្នុងរបស់វាពុកម៉ែបងប្អូនបាទខាងក្នុងយើងរៀបចំឲ្យកម្រាលជើងអីក៏មានមួយសេតដែរបងប្អូនអ្នកដែលរក Toyota ព្រោះបាទអញ្ជើញមកណាបាទអញ្ជើញមកដល់តោះឲ្យពុកម៉ែបងប្អូនណាបាទស្អាតពុកម៉ែបងប្អូនបាទតិចខ្ញុំឆ្លើយខមមិនរបស់ពុកម៉ែបងប្អូនបាទវីដេអូអីក៏យើងបាទបន្តពីឡាយទៅយើងនឹងផុសជូនពុកម៉ែបងប្អូនបាទសម្រាប់ full ពេញពុកម៉ែបងប្អូនគឺបាស់ JBL ពងសវត្ថភាព8គ្រាប់បាទនៅបើកដបូលមកទៀតបាទពងសវត្ថភាព8គ្រាប់ហើយបំសិនវិញគឺស្ងាត់ហើយស្ទុះបាទអញ្ចឹងសម្រាប់បងប្អូនអ្នកដែលរកពណ៌ទឹកប្រាក់07 full បាទយើងមានក្នុង stock ណាពុកម៉ែបងប្អូនបាទសូមបង្ហាញប្លុកម៉ាស៊ីនជូនពុកម៉ែបងប្អូនយើងបន្តិចណាបាទប្លុកម៉ាស៊ីនណាបាទនេះសាច់ដៃពុកម៉ែបងប្អូនបាទបាទខ្ចៅសេនសេនរបស់វាមកគ្រាប់មកគ្រាប់ពុកម៉ែបងប្អូនបាទតានាជូនឲ្យសម្រាប់បងប្អូនអ្នកដែលរកឡានដែលអត់ច្រេះឡានដែលអត់ធ្វើច្រេះពុកម៉ែបងប្អូនណាមកអញ្ជើញមកអែបៃដាំបាទខ្ចៅខ្ចងគឺមកសនំរបស់វាទាំងអស់ខ្ចៅក្បាលបូមអីគឺសេនសេនរបស់វាទាំងអស់បាទបងបងអត់ប្របាយអ្នកខ្លះក៏ចេះមើលឡានអញ្ជើញមកដល់ទីតាំងបងប្អូនពុកម៉ែបងប្អូនបាទតានាលើលិខិតស្នាមទិញលក់និយាយចឹងមកណាពុកម៉ែបងប្អូនបាទមិនតានាតមាត់បងហើយហើយអត់ទេណា
បាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនអ្នកដែលរស់07បាទ full option បាទ14500បាទកុំភ្លេច share ឲ្យឡាញអស់គ្នាពុកម៉ែបងប្អូនទទួលយកការចុះតម្លៃអស់គ្នាណាបាទអូខេបាទអូបញ្ជាក់សម្រាប់ Toyota ប្រុសនេះបើសិនជាពុកម៉ែបងប្អូនចង់បងម្លោះណាបាទបងម្លោះប្រហែលជាលំបាក់ខ្ទង់200ជាងទៅ300ជាងបាទ300តិចតួចបាទបងម្លោះបាទបងម្លោះសុទ្ធណាតែបើសិនជាបងបងអ្នកខ្លះគាត់ចូលរួមឧទាហរណ៍ឥឡូវគាត់កម្ចីត្រឹមតែ 10,000 ទេបងមួយខែប្រហែលជាលំបាក់220ដុល្លារទេរយៈពេលបើរយៈពេល5ឆ្នាំ250បាទបើខ្ទង់250ជាងបាទបើរយៈពេល6ឆ្នាំអាច230ឬក៏220ខ្ទង់ប៉ុណ្ណឹងពុកម៉ែបងប្អូនបើយករយៈពេលបាទមិញ6ឆ្នាំបង7ឆ្នាំទៀតកាន់តែធូរទៀតពុកម៉ែបងប្អូនហើយមានលុយផ្ដាច់ចោះបាទនឹងបងបងកម្ចីត្រឹម 10,000 ណាបាទគាត់ចូលរួមកតុយឧទាហរណ៍ឡានហ្នឹង 14,500 បាទជាក់ស្ដែងណាពុកម៉ែបងប្អូនចូលរួម 4,500 នៅសល់ 10,000 បងមួយខែលំបាក់200ខ្ទង់លំបាក់200តិចតួចហ្នឹងឯងណាពុកម៉ែបងប្អូនមានរហូតដល់7ឆ្នាំ6ខែអាចធ្វើការផ្ដាច់បានអត់មានពិន័យពុកម៉ែបងប្អូនឯកសារឡានដាក់ឈ្មោះពុកម៉ែបងប្អូនតែម្ដងណាបាទកាតគ្រីចេញមកពុកម៉ែបងប្អូនឯបោះពុកម៉ែបងប្អូនមកបាទអត់ចាំបាច់ទៅកាត់ឈ្មោះវែងឆ្ងាយទេបាទអូខេឥឡូវចូលមកដល់ខាងក្នុងយើងបន្ថែមបាទខាងក្នុងណាបាទខ្ញុំសុំមើលខមមិនពុកម៉ែបងប្អូនតិចណាបាទបាទខាងក្នុងនេះខ្ញុំដាក់ត្រួសត្រួសជូនសិនពុកម៉ែបងប្អូនបន្លែងយើងមានមកគូបាទបាទ 12,800 បាទបន្លែងនេះយើងលេងចង្គៀងលេងអីហើយអស់ហើយពុកម៉ែបងប្អូនស្រឡាញ់មួយណាយកមួយហ្នឹងណាបាទអាឡូឌីស៊ូបាទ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 លោកបាទឥឡូវតិចតិចបងប្អូនខលទៅវិញបានទេបងតិចតិចបងប្អូនខលទៅវិញណាតិចតិចបងប្អូនខលទៅវិញបាទបាទបាទអូខេពុកម៉ែបងប្អូនបាទអតិជនក៏ខលពេកទទួលគាត់ផ្លែតសិនណាបាទអូខេពុកម៉ែបងប្អូនខ្ញុំសុំមើលខមមិនតិចណាបាទខ្ញុំមើលបាទពុកម៉ែបងប្អូនបាទបងខ្ញុំមើលចាប់ពីបងគីមសុតបង3305ពណ៌មាសឬពណ៌ប្រាក់អត់បងពណ៌មាសពណ៌ប្រាក់បង0យើងមានតែមានกระดาษពុនបងបាទกระดาษពុនវាចូល 30,000 ហើយបងបាទពាក់กระดาษ full បាទឡានกระดาษពុនហ្នឹងបងបាទបងគីមសុតបងបាទបងវុធី330ពណ៌ខ្មៅស្លាកលេខបងអត់មានទេបងបាទបងណារីយ៉ាបង Highlander ស្លាកលេខអត់ Highlander ស្លាកលេខមានបាទតែអត់បានដាក់ចូលទេនេះពុកម៉ែបងប្អូនបាទ Highlander ស្លាកលេខយើងមានតម្លៃចាប់ពី17កន្លះឡើងទៅណាបាទ02ឡើងម៉ាស៊ីន6បាទបង Highlander ពណ៌សបង Highlander ពណ៌ស Highlander ពណ៌សក្នុងស្តុកយើងមានម៉ាស៊ីន4ម៉ាស៊ីន6បងបាទតម្លៃយើងមានចាប់ពី19កន្លះឡើងទៅបាទឡានស្លឹកពុនបងបាទមានម៉ាស៊ីន4ម៉ាស៊ីន6បងសមោចង់បានមួយណាក៏បានដែរបងបាទចង់ដូរយកពណ៌សបងពណ៌សបងយកបាទយកឡានមកទីតាំងបងអូនបងមកឃ្លាំងមកបាទយើងមើលឡានជាក់ស្ដែងចរចាតម្លៃគ្នាតាមហ្នឹងពុកម៉ែបងអូនចង់វាយដូរណាបាទបងមានប្រុស010ស្លាកលេខអត់ប្រុស010ស្លាកលេខប្រុស010ស្លាកលេខអត់មានទេបងមានតែกระดาษពុនបាទបងស៊ីណែតស្ដីបងអូនគួរចង់ស្ដាប់អរគុណបងស៊ីណែតអរគុណច្រើនបងបាទអូខេឥឡូវសុំបង្ហាញបាទតាមលេខរៀងតែម្ដងបាទបង្ហាញដំបងគេនេះពុកម៉ែបងអូនបន្លែងពណ៌ខ្មៅឆ្នាំ04 XLE តម្លៃប៉ុន្មានដែរបងប្រុស XLE បាទពណ៌ខ្មៅអត់មានទេបងប្រុសបាទបាទនៅដោះឡុកនេះមួយណាបាទបង្ហាញបន្លែងនេះជូនពុកម៉ែបងអូនតិចបាទ12,800សម្រាប់ពុកម៉ែបងអូនដែររកបាទ12,800ពុកម៉ែបងអូនចង់បងមូលសុទ្ធក៏បានចូលរួមផ្លាស់ក៏បានដែរបើបងបងអ្នកគាត់ចង់ចូលរួមអូខេចូលរួមកតុយឬក៏លើនឹងទៀតបាទចូលរួមតាមពុកម៉ែបងអូនចូលរួមកាន់តែច្រើនបាទបងមូលក្នុងប្រចាំខែក៏កាន់តែទៀតដែរមានតែកូម៉ាអត់មានទេបងបងរតាបាទប្រហែលខុសត្រូវណាជាស្រ័យបងបាទបន្លែង0ប៉ុន្មានអង្ពៅបន្លែងនេះ02បងបាទបន្លែងពណ៌ខ្មៅ04បងអត់មានទេបងប្រុសបាទបងប៊ុនលីបាទនៅខាងក្នុងបាទក៏ផ្លេច share highlight ដល់អស់គ្នាពុកម៉ែបងប្អូនណាបាទបន្លែងនេះពុកម៉ែបងប្អូនដែលធ្វើការ share បញ្ចុះ500ឲ្យតែម្ដងណាពុកម៉ែបងប្អូនបាទនៅសល់ 12,300 ពុកម៉ែបងប្អូនណាបាទ Camry Hybrid បើលុតអាចដាក់អិនរុញបានអត់បងអត់កើតទេបាទអេដាក់អិនបានតើបាទ Camry Hybrid បាទអិនបានតើបាទកុំឲ្យតាព្រោះអាព្រោះដាក់អត់កើតទេបាទបាទនេះខាងក្នុងបាទបងប្អូនសុំបង្ហាញខាងក្នុងតិចណាបាទខាងក្នុងបាទសម្រាប់ Camry បន្លែងបាទពុកម៉ែបងប្អូនមកមុនបានមុនណាបាទពីរគ្រឿងនេះពុកម៉ែបងប្អូននៅបើកប្លុកសិនតិចមើលបាទហាញប្លុកសិនជូនពុកម៉ែបងប្អូនយើងតិចណាបាទទាំងពីរហ្នឹងមកបាទ12,300បញ្ចុះជូនរួចសម្រាប់ពុកម៉ែបងប្អូនដែលធ្វើការសែការឡាយហើយរៀបចំជូនមកស្អាតបាទដូរប្រេងដូរអីជូនពុកម៉ែបងប្អូនធានាលើឯកសារទិញលក់កាត់តស្ងោបដូរពណ៌ពុកម៉ែបងប្អូនបាទធានាជូនពុកម៉ែបងប្អូនណាបាទលេងយ៉ាន់ហើយបាទឡាននេះបាទយកទៅឡានបន្លែងទាំងពីរនេះលេងយ៉ាន់រួចរាល់ពុកម៉ែបងប្អូនសម្បកកង់ថ្មីថ្មីប
បាទពុកម៉ែបងប្អូននេះស្លាកលេខ AT បាទ 02LEAVS អីចុចណាបាទហើយមួយនេះដូចគ្នាបាទនេះលេងយ៉ាន់ហើយដូចគ្នា 12,300 បាទ800យកបញ្ចុះជូន500សម្រាប់បងប្អូនធ្វើការ share ណាបាទបងប្អូនដែលគាត់ share គឺបញ្ចុះ500ដែរម្ដងបាទចំណាញ់ណាបាទបាទនេះខាងក្នុងបាទសូមបង្ហាញប្លង់សិនតិចពុកម៉ែបងប្អូនបាទកឡុកផលិតជូនពុកម៉ែបងប្អូនយើងតិចណាបាទបងបងអ្នកដែលគាត់នៅឆ្ងាយគាត់មានពេលវេលាគ្រប់គ្រាន់មើលឡានអីអូខេអាចមើលតាមរយៈការ live ស្រឡាញ់ពេញចិត្តអញ្ជើញមកពុកម៉ែបងអូនណាបាទតែឪពុកម៉ែបងអូនមកត្រូវខ្លាចតែតម្លៃណានិយាយស្មោះត្រង់បាទចង់បានឡានស្អាតបាទតម្លៃថ្លៃខ្លោគឺរៀងលើគេតិចហើយពុកម៉ែបងអូននិយាយស្មោះត្រង់ទៅណាបាទពុកម៉ែបងអូនចង់រកតម្លៃធូរឡានស្អាតវាពិបាករកតិចណាបាទហ្នឹងខ្ញុំនិយាយតាមជាក់ស្ដែងណាពុកម៉ែបងអូនបាទហើយអ្នកលក់នេះក៏បចិត្តមិនដាច់ដែរពុកម៉ែបងអូនបាទតែលក់ជូនបានលក់អីណាពុកម៉ែបងអូនមិនដឹងទុកឡានធ្វើប្អកធ្វើម៉ាំអីទេណាបាទអ្នកលក់ឃើញអីនិយាយចឹងអាជាស្រ័យបាទចង់ឲ្យពុកម៉ែបងអូនយកឡានស្អាតស្អាតទៅហើយចង់លក់ចង់ដូរយកមកឲ្យការ៉ាស់វិញណាបាទមិនមែនលក់ហើយហើយអត់ទេផុតតដៃផុតជើងអត់ទេពុកម៉ែបងអូនបាទអញ្ចឹងសម្រាប់បងប្អូនអ្នករកបន្លែបាទខ្ញុំសូមបង្ហាញពីគ្រឿងនេះតែម្ដងកុំភ្លេច share ទាំងអស់គ្នាពុកម៉ែបងអូនបាទបញ្ចុះ500ជូនដល់សម12,300ពុកម៉ែបងអូនបាទនេះបន្លែសាច់ដៃបងនិយាយទៅថ្មីថ្មីដូចគ្នាបាទមើលតាឌីល្មមបាទមើលតាខ្សៅខ្ចងពុកម៉ែបងអូនណាបាទអែមសម្រាប់ពុកម៉ែបងអូនអ្នករកចង់បានឡានស្អាតស្អាតណាបាទលេងជាគៀងគុចលេងអីហើយអស់ណាពុកម៉ែបងអូនបាទល្ងាចថតជូនដាក់ពុកម៉ែបងអូនតែម្ដងស្តុកថ្មីបាទតិចរបស់វានេះយើងយកទៅបាញ់ឆ្នាំទីព្រោះវាស្លាយណាពុកម៉ែបងអូនបាទវាស្លាយបាទកន្លែងណាតិចតួយយើងបាញ់ឲ្យស្អាតឡើងវិញណាបាទលេងយ៉ាន់បាទជាគៀងអីហើយមកក플레이ពុកម៉ែបងអូនបាទយកកៅអីទៅដេមួយបាទ12,300ពុកម៉ែបងអូនបាទអូឡាននេះមានលេខតួជាប់កញ្ចក់ទៀតណាបាទលេខតួជាប់កញ្ចក់ទៀតមកអែមបាទពុកម៉ែបងប្អូនមើលឃើញអត់ទេបាទលេខតួជាប់កញ្ចក់ទៀតអែមមែនទេបាទនេះខាងក្នុងអូលេងដូច XLE ចឹងពុកម៉ែបងប្អូនបាទលេងហ្វមការឲ្យមកសែតណាបាទអែមអែមមែនទេបាទខាងក្នុងលឿងពុកម៉ែបងប្អូនបាទអែមណាពុកម៉ែបងប្អូន12,300ឯងពុកម៉ែបងប្អូនបងមលួសបាទ200ជាងទៅ300តិចតួចឯងពុកម៉ែបងប្អូនបាទបងមលួសសុតបងបងដែលចង់បងមលួសសុតណាបាទអូខេដោយបងជូលងគាត់បលែនគាត់បង់មុន 20% ប្រាក់ខែ500ពីអ្នកប្រីប្រពន្ធយកបានបានណាអត់បញ្ហាប្រាក់ខែ500បើអត់មានជាប់ធនាគារណាបាទអត់មានជាប់ធនាគារឬក៏ធនាឲ្យអ្នកណាគេបងប្អូនអ៊ំពូមីងណាដែលយើងអត់បានធនាណាគឺថាអត់មានជាប់ពាក់ព័ន្ធធនាគារប្រាក់ខែ500គឺយកបានឲ្យចូលរួម 20% បាទសិក្សាតែ2ថ្ងៃឯងបាទរៀបចំឯកសារឲ្យ2ទៅ3ថ្ងៃយ៉ាងយូរណាបាទដឹងតបានឯងបងបាទបងប្រុសជូលងណាបាទបាទប្រើឡានមួយអង្គងឯងពុកម៉ែបងប្អូនបាទកក់ក្ដៅតាតណៃឆ្ងាយស្រួលណាស់ពុកម៉ែបងប្អូនណាបាទនិយាយទៅវាសុខភាពបាទយកប្រឡប់ហើយចង់ដំណើរកសានតាតណៃក៏ស្រួលដែរណាបាទចុងសប្ដាហ៍ចង់ទៅលេងស្រុកកណើតលេងអីក៏មកអែមអត់ប្របាយនិយាយទៅដូចមាននិយាយថាយើងប្រើឡានទៅវាស្រួលជាងវាអត់ត្រូវក្ដៅបាទអវ៉ៃអវ៉ាន់ដាក់បានច្រើនហើយសុខភាពណាបាទបងលេងលីវឌ្ឍនាត្រាបងឆ្នាំ0ប្រហែល02បងសម្រាប់បន្លែណា2ហ្នឹងគឺ02ដូចគ្នា LEAVS បាទ02ដូចគ្នាណាពុកម៉ែបងអូនបាទស្រឡាញ់មួយណាយកមួយហ្នឹងពុកម៉ែបងអូនបាទមកមុនបានមុនបងតារា3306 option បេះ laser បងចាំបងអូនខ្ញុំចាប់បន្លែហ្នឹងខ្ញុំចូលហើយបាទខ្ញុំតាមលេខរៀងបាទដេញឡានតัวអស់បាទបង្ហាញតัวអស់ពុកម៉ែបងអូនបងរ៉ាបាទចាំបងអូនបង្ហាញបងមិនថ្មីអត់យកលុយទេបាទ06303ហ្នឹងបាទបាទអញ្ចឹងបងបងអ្នករកបន្លែបងសៀវមីបង303ពណ៌មាសប៉ង2ស្លាកលេខតម្លៃប្រហែលប្រហែលបង half full នោះបង half full ប៉ង2ឡានកាលីហ្វ័រញ៉ាទឹកមាសនៅចុងគេនោះពុកម៉ែបងអូនបាទចុងគេនោះបាទ25,800បញ្ចុះជូន500នៅសល់25,300សម្រាប់បងបងធ្វើការ share ការ like ណាបាទអត់បញ្ចុះ300បញ្ចុះ500តែម្ដងតម្លៃថ្លៃធ្នូមកជាស្ដែងនិយាយគ្នាទៀតពុកម៉ែបងអូនណាបាទឲ្យតែ share បាទបងដាលីសួស្ដីបងបាទបាទបងសៀវមកចាំបងអូនបង្ហាញជូនណាបាទខ្ញុំបង្ហាញចប់បន្លែខ្ញុំចូលហើយបាទ303ប៉ុង2នេះជម្រាបសួរបងបងសុជាតិបាទរៀបសួរបងរៀបសួរបាទអូសែអរគុណណាបងបងសុជាតិបាទបងសុភ័ក្រ IC សួស្ដីបងបាទអញ្ចឹងបងបងអ្នករកបន្លែណាបាទ12,300តម្លៃដូចគ្នាស្រឡាញ់មួយណាយកមួយហ្នឹងយើងបញ្ចុះជូនរួចសម្រាប់បងបងដែលធ្វើការសែណាបងបងដែលអត់សែអត់ឡាយគឺអត់បានការបញ្ចុះតម្លៃទេបាទ500ដុល្លារគិតជាលុយខ្មែរ2លានរៀលច្រើនណាពុកម៉ែបងអូនបាទបាទអត់មានទេបងអូអែមកបងដាក់ឯកសារមកឯកសារសូមបញ្ជាក់ណាបាទអត្តសញ្ញាណប័ណ្ណបាទបើអត់មានអត្តសញ្ញាណប័ណ្ណសូមប៉ាសពតពីរហ្នឹងមួយណាក៏បានដែរសិលិចយកមកមួយមកបាទទី2សភៅគ្រួសារបើអត់មានសភៅគ្រួសារសភៅស្នាក់នៅពីរហ្នឹងសិលិចយកមកមួយមកណាទី3បានបើកបបើអត់ទាន់មានទេបងយកអត់ទាន់មានទេអាចខ្វះបានណាអាចខ្វះបានអត់បញ្ហាចាំឲ្យតាមក្រោយណាបាទទី4តាក់តងឯកសារបញ្ជាក់ចំណូលបងគាត់ថា
បងឡុងអត់ដឹងថាបងអ្នករស់ស៊ីអ្នកធ្វើការទេបើអ្នករស់ស៊ីសិក្សាមើលជាក់ស្ដែងណាបាទសិក្សាមើលជាក់ស្ដែងបាទបើអ្នកធ្វើការអត់ប្របាយបច្ចាក់ប្រាក់ខែក៏បានកងត្រាការងារក៏បានឬក៏ pay slip បាទបាទពីធនាគារបាទ3ខែចុងក្រោយណាបាទ3ខែចុងក្រោយហើយការងារអមមកជាមួយមកណាបាទសម្រាប់អ្នកធ្វើការស្រួលអ្នករស់ស៊ីក៏មិនជាប្របាដែរឲ្យតែមានចំណូលច្បាស់លាស់ទីតាំងច្បាស់លាស់បើអត់មានទីតាំងច្បាស់លាស់ទេអាហ្នឹងយើងសិក្សាជាក់ស្ដែងទៅបត់បែនបត់បែនបានទាំងអស់ណាពុកម៉ែបងប្អូនបត់បែនបានទាំងអស់អត់ប្របាទេបាទអូខេបាទបងសរុនបងចាំលក់ដីដាច់ចាំទៅមើលឡានដល់ក្លៀងបងប្រុសអរគុណបងបងបងសរុនបាទបងគុណលីសរុនអរគុណបងអូខេអញ្ចឹងបន្លែងខ្ញុំសូមបង្ហាញប៉ុណ្ណឹងណាពុកម៉ែបងប្អូនបាទបាទអានេះគឺអែមបាទនេះខ្ញុំដោះកៅអីដេមួយសិនពុកម៉ែបងប្អូនបាទព្រោះកៅអីតកង់វាលះហែកបាទនេះបង្ហាញជាក់ស្ដែងជូនណាពុកម៉ែបងប្អូនសាច់ដៃ5សែនថ្មីបាទស្អាតហ៎បាទ LE បាទ02ដូចគ្នាណាពុកម៉ែបងប្អូនតែស្រឡាញ់មួយណាយកមួយហ្នឹងណាបាទមកមុនមានជម្រើសមុនបាទពណ៌ទឹកមាសបាទលេងយ៉ាន់លេងចង្គៀងគុជអីហើយអស់ហើយពុកម៉ែបងប្អូនបាទអែមបាទស្លាកលេខខ្ពស់ខ្ពស់មិនមែនស្លាកលេខទាបទាបទេណាបាទ AT ហើយ AM បាទចាស់ដើមពុកម៉ែបងប្អូនស្រឡាញ់មួយណាយកមួយហ្នឹងកាត់ឈ្មោះបានធានាជូនណាតាក់តងការកាត់ឈ្មោះបើសិនជាកាត់មិនបានយកឡានឲ្យបងប្អូនវិញបាទអូខេឥឡូវចូលមកដល់330យើងពុកម៉ែបងប្អូនបាទ330បាទនៅបើកទ្វារ330មួយមកបាទជូនពុកម៉ែបងប្អូនយើងបន្តិចណាបាទ06បងបងបាទនៅតាមខេត្តលួសបានបងបងបាទបងរស៊ីបាទ25ខេត្តក្រុងបាទលួសបានទាំងអស់ណាបាទបាទសូមបង្ហាញស្រីសនេះមួយបងបាទមិនថ្មីអត់យកលុយទេ06 100,000ម៉ៃបាទសេនតែម្ដងអត់មានតម្លៃអីធានាជូនឲ្យបាទរូបភាពនៅអាមេរិកក៏យើងមានផ្ដល់ជូនដែរណាបាទហើយបងម៉ាស៊ីនវិញបាញ់និយាយពុកម៉ែបងប្អូនគាត់តែប្រឡែងទៅហ្មងបាទវាស្ទុះបាទព្រោះគីឡូម៉ៃវាតិចបាទ100,000ម៉ៃសេនពុកម៉ែបងប្អូនបាទនេះប្លុកម៉ាស៊ីនបាទប្លុកម៉ាស៊ីន ABS របស់វាបាទសាច់ប្លុកម៉ាស៊ីនគឺនៅស្អាតស្អាតទាំងអស់ពុកម៉ែបងប្អូនបាទ33,500បញ្ចុះជូន500សម្រាប់បងបងធ្វើការសេះបាទឲ្យតាសេះពុកម៉ែបងប្អូនបាទឲ្យតាសេះបាទអាគុយបដូរថ្មីថ្មីជូនទៀតពុកម៉ែបងប្អូនបាទយើងរៀបចំឲ្យមកអែមឯឡានេះណែយកសោប្រឆេះនេះមួយមកបាទអញ្ចឹងប្លុកម៉ាស៊ីនបើនិយាយពុកម៉ែបងប្អូនឡានគឺចង់និយាយថាគ្មានតោះឯព្រោះឡាននេះប្រើនៅកាលីបាទសាច់ដែកអត់ច្រេះធានាជូនហើយធានាមួយទៀតអត់ធ្វើច្រេះណាបញ្ជាក់ជូនបាទហើយសម្រាប់ឡាននេះប៉ុងមួយពុកម៉ែបងប្អូនមានឆ្ងល់បាទប៉ុងមួយហើយអីមានកាំងបាញ់ទឹកបាទប៉ុងមួយហើយអីមានកាំងបាញ់ទឹកបាទបើកាំងបាញ់ទឹកបើកភ្លើងតិចមកបាទព្រោះនៅសុកគេអាចកំងបានបាទ option បេះ laser កាំងបាញ់ទឹកមកកាផ្លេដោយពាក់កណ្ដាល full ដូច full អញ្ចឹងម្ដងទៀតមកបាទដាក់នេះឲ្យពុកម៉ែបងប្អូនមើលបាទអែម06នេះចង្គៀងវាស្រេនណាពុកម៉ែបងប្អូនគុជស្អាតហ៎បាទបានអរគុណបាទគុជស្រេនរបស់វា color ស្អាតហ៎ពុកម៉ែបងប្អូនបាទហើយចង្គៀងវារេ4ទឹះបាទឡើងលើចុះក្រោមឆ្វេងស្ដាំមកអែមបាទសម្រាប់ option យទៅឡាននេះ06អញ្ចឹងបើ option វាបេះវាចូលបាទព្រោះរេ4ទឹះនេះចូលពាក់កណ្ដាល full ហើយបាទត្រាប់បងបងអ្នកដែលគាត់យល់ពី330ណាបាទហើយទឹកឆ្នាំធានាជូនឲ្យបាទសុំបីតកាំងក៏អត់បាញ់ដល់ឡាននេះបាទឡានស្អាតយើងប្រាប់ថាស្អាតទេពុកម៉ែបងប្អូនអត់លាក់លៀមទេបាទតម្លៃថ្លៃថ្នូរគឺតាមនឹងឯងបាទនៅខាងក្នុងបាទបាទខាងក្នុងរបស់វាគឺប្រភេទសពុកម៉ែបងប្អូនបាទបាទប្រភេទសបាទវាមានមួយទៀតក្នុងខ្មៅក្នុងលឿងបាទបាទមាន3ជាប់ធានាគៀមលួសបានបងជាប់ធានាគៀមបង់បានតបងបង់បានណាបាទបងសៀវមីចង់បាន330មាសប៉ុង2ស្លាកលេខបងពេលអល់អត់មានទេមានតែ AZបាទបងស៊ីមីបាទបងអូនមានតែ AZ ណាបាទនៅកូរ៉េកូរ៉េរំលោះអត់កើតទេបងប្រុសបាទបងវលៈបាទព្រោះនៅឆ្ងាយពេកយ៉ាងស្ដាតចេញទេបងបាទប្រាក់ខែ1200តែជាប់ធនាគារមួយខែ400អាចបង់បានអត់ឡានឡានឯគេបងសុភ័ក្រ IC បងឡានឯគេបងប្រុសមកបាទដកចំចំស្អាតណាស់ហើយអរគុណបងអូបងធំបាទអរគុណច្រើនបង12បាទអូខេនេះខាងក្នុងណាបងសូមបញ្ជាក់តិចខាងក្នុងបើមិនថ្មីអត់យកលុយទេតាប់ឡូសេនណាខ្ញុំបញ្ជាក់បងបងដែលធ្វើការសេបញ្ចុះឲ្យ500ពុកម៉ែបងប្អូនណាបាទតម្លៃអែបដាំដឹងស្រាមពុកម៉ែបងប្អូនដែល fan អែបដាំខ្ញុំអត់ចេះលាក់លៀមតម្លៃទេតម្លៃ20000 35500គឺ35000 33500គឺ33500អត់មានលាក់លៀមទេបាទដាក់កតុយឲ្យទៀតណាឲ្យពុកម៉ែបងប្អូនស្រួលរៀបចំលុយបាទបងបងស្រួលរៀបចំលុយបាទអូ336ហាងឆេងប៉ណែប៉ណែដឹងហាងឆេងឡានណាបាទហើយឡានគឺស្អាតបាទហើយអ្នកស្រឡាញ់ពុកម៉ែបងប្អូនបាទលេងមកញ៉េ Android ឲ្យអស់ហើយកាមេរ៉ាខាងក្រោយមកក្ប្លេហើយណាបាទកាមេរ៉ាបើមិនច្បាស់ទៀតបាច់ឲ្យពុកម៉ែបងប្អូនច្បាស់បើមិនច្បាស់ទៀតបាច់ពុកម៉ែបងប្អូនបាទច្បាស់ដោយអាស៊ីនអញ្ចឹងណាបាទយើងលេងពុកម៉ែបងប្អូនបាទឡានស្អាតឡាននេះបើពុកម៉ែបងប្អូនជឿខុសខ្ញុំបង្កលុយជូនវិញបាទបាទ
បាទបងប្អូនដាក់តម្លៃស្រាប់បងបងឡាបាទបងប្អូនអត់ដែរចេះលាក់លៀមអែបៃដាមបាទបើកមកនេះ76ឆ្នាំហើយអត់ដែរចេះលាក់លៀមតម្លៃសំបីម្ដងបាទនិយាយស្មោះត្រង់បងបងគាត់តែងតែប្រាប់បងគាត់ស្រឡាញ់ពេញចិត្តអែបៃដាមអត់ដែរលាក់លៀមតម្លៃបាទព្រោះដឹងលាក់ធ្វើអីព្រោះដាក់តម្លៃជូនពុកម៉ែបងប្អូនមើលជាសាធារណៈបាទអ្នករ៉ូស៊ីអត់មានតែលាក់លៀមតម្លៃខ្លាចទេអត់ខ្លាចទេបាទរបស់ល្អតម្លៃទីផ្សារពុកម៉ែបងប្អូនបាទបាទអរគុណបងរតនាអរគុណបងបាទបងសុភ័ក្រ330 330ឯងបងចូលរួម 20% ដាក់បានទេបងបាទបងសុភ័ក្រ IC បាទចូលរួម 20% បានទេណាពុកម៉ែបងប្អូនមានចង្អល់សួរបងប្អូនណាសួរហើយព្រោះក្នុងការ live នេះខ្ញុំឆ្លៃវឹងវឹងឲ្យអត់ទុកទេណាបាទអញ្ចឹងបងបងអ្នកដែលរស់បាទ06តាប់ឡូសិនណាធានាជូនឲ្យតាប់ឡូសិនតែម្ដងព្រោះ330ភាគច្រើនតាប់ឡូដល់ដោឲ្យព្រោះវាស្រួយបាទតែព្រោះសាឡានេះគីឡូម៉ៃវា 100,000 ម៉ៃណាបាទ 100,000 ម៉ៃម៉ាស៊ីនពុកម៉ែបងប្អូនឲ្យគឺស្ងាត់យកតែមែនតើម៉ាស៊ីនណាបាទអែមបាទហើយបើគាត់ទៅដាក់លេខឲ្យមិនបាច់ទេពុកម៉ែបងប្អូនបលែងគេទៅហ្មងបាទបលែងគេទៅហ្មងបាទ06ប៉ង1បេះឡេស័រកាំងបាញ់ទឹកកញ្ចក់ត្រីវិស័យបាទកញ្ចក់ត្រីវិស័យពុកម៉ែបងប្អូនបាទនេះមិនមែនលេខ5ទេទិសខាងត្បូងអសអ F បាទទិសខាងត្បូងណាបាទហើយ sensor ចាប់ទឹកភ្លៀងណាពុកម៉ែបងប្អូន sensor ចាប់ទឹកភ្លៀងនេះបាទ sensor ចាប់ទឹកភ្លៀងពេលដែលពុកម៉ែបងប្អូនជិះទៅពុកម៉ែបងប្អូនអាផ្លិតទឹកដែលខ្ញុំប្រើនេះបាទវាវាយអូតូហ្មងណាបាទពួកទឹកភ្លៀងវាប៉ះជាមួយកញ្ចក់នេះខ្លាំងតិចអីគឺវាទៅតាមនឹងឯងណាពុកម៉ែបងប្អូនបាទទឹកភ្លៀងស្រាលគឺវាវាយយឺតចឹងទៅទឹកភ្លៀងខ្លាំងវាវាយលឿននឹងទៅដូចពុកម៉ែបងប្អូនសរេចឹងណាបាទអាហ្នឹងវាប្រើបាទអានេះគឺឲ្យតែមាន sensor ចាប់ទឹកភ្លៀងអត់ប្របាក់តាមចិត្តពុកម៉ែបងប្អូនបាទបងបងគាត់ស្រួលណាអ្នកខ្លះគាត់ពងជីភ្លៀងម្ដងរាំងម្ដងភ្លៀងចឹងបាទ sensor ចាប់ទឹកភ្លៀងនេះជួយបានច្រើនណាបាទអែមែនតើហើយបងបងអ្នកដែលស្រឡាញ់06 330ពណ៌សអញ្ជើញមកអត់ឲ្យតោះឡាននេះបាទសំបីតែគ្រឿងក្នុងពុកម៉ែបងប្អូនបាទដូចខ្ញុំបញ្ជាក់ពូឡានគេប្រើបានតិចគីឡូបាទគ្រឿងក្នុងនៅទាំងអស់បាទអាបតុងចុចអីនៅទាំងអស់អត់មានរបកលបាញណាពុកម៉ែបងប្អូននៅទាំងអស់ដៃចកូតអីអត់មានសឹករិចរលទេនៅទាំងអស់ហ្មងណាធានាជូនឲ្យ logo អីនៅមកកាផ្លេអត់មានរបកលបាញទេណាពុកម៉ែបងប្អូនបាទអញ្ចឹងបាទពុកម៉ែបងប្អូនបាទស្ដាប់អែបាយដើមនិយាយថាឡានគីឡូ10000ម៉ៃ10បាទ100000ម៉ៃដល់ពេលគ្រឿងក្នុងមើលមយល់បាទអញ្ចឹងធីបទាំងអស់គ្នាពុកម៉ែបងប្អូនគីឡូម៉ៃតិចហើយបើគ្រឿងក្នុងវិញបើមិនថ្មីទេខ្ញុំបកលុយជូនបាទអត់តលាក់លៀមពុកម៉ែបងប្អូននេះបាទឡានផែនមិនគឺប្រាប់ចឹងទឹកឆ្នាំមូលប្រាប់តមូលទេបាទបាញ់ឡៃណាប្រាប់តបាញ់ឡៃហ្នឹងឯងណាបាទនៅថៃរំលោះអត់បានទេបងប៉ាវចិនបាទព្រោះដោយសារឆ្ងាយពេកអាចឲ្យអ្នកនៅស្រុកខ្មែរបងបងដែលនៅថៃនៅកូរ៉េនៅជប៉ុនវៀតណាមក៏ដោយបាទអាចសិក្សាបានបើសិនជាពុកម៉ែបងប្អូនមានអ្នកនៅស្រុកខ្មែរគាត់ឈរឈ្មោះជំនួសបងណាបាទឈរឈ្មោះជំនួសបងហើយក៏មានចំណូលសមរម្យអីទៅអាចយកបានហើយណាបាទអញ្ចឹងអត់ប្របាក់យល់ទេពុកម៉ែបងប្អូនបងសុភ័ក្របងបងមុន 20% ម៉ានបង 20% វាជារបាក់4 5000អីហ្នឹងបងខ្ទង់ប៉ុណ្ណឹងណាបាទកុំភ្លេច share ឲ្យ like ទាំងអស់គ្នាណាពុកម៉ែបងប្អូនបាទបងបងអ្នកដែល fan air ឯដើមបាទព្រោះបងប្អូនសូវបាន like ទេបាទបាទឡាននេះវាថ្មីពេកបាទហើយខាងក្នុងបាទសំបីតាក្អីតាកង់ក៏អត់មានដេសំបីមួយខ្លែបណាបាទសាច់ដែកបើមិនថ្មីធានាជូនរបស់បកលុយជូនវិញណាបាទខ្ញុំបង្ហាញគ្មានឲ្យតោះឡាននេះបាទណែដកបាទគ្វាក្រោយមួយដោះអាជួចេញដាក់សាច់ដៃឲ្យពុកម៉ែបងប្អូនយើងមើលតិចណាបាទខ្ញុំបង្ហាញឲ្យអស់ហ្មងបាទអត់ទេមកទាញមកបាទដោះអាជួនឹងបង្ហាញបាក់សបកកង់ថ្មី4គ្រាប់ពុកម៉ែបងប្អូនបដូរជូនរួចពុកម៉ែបងប្អូនយកទៅប្រើតែម្ដងណាបាទរៀបចំឲ្យស្អាតសបកកង់ប្រេងម៉ាស៊ីនប្រេងប្រអប់លេខតម្រងប្រេងបាទដូរប្រេងម៉ាស៊ីនឲ្យប្រេងប្រអប់សុំទោសប្រេងម៉ាស៊ីនឲ្យតម្រងក៏មិនស្ដាយលុយដែរបាទដូរឲ្យទាំងអស់ណាបាទអ្នកខ្លះដូរប្រេងម៉ាស៊ីនឲ្យតម្រងអត់ចង់ដូរឲ្យទៀតបាទអែបដាមអត់ទេបាទតម្រង1 5ដុល្លារ10ដុល្លារទេដូរចោលព្រោះក្នុងតម្រងហ្នឹងប្រេងម៉ាស៊ីនចង់កន្លះលីត្រទេណាបាទអញ្ចឹងតែដូរដោយអត់ដូរហ្នឹងពុកម៉ែបងប្អូនអាចចាស់នៅតែវល់ពេកហ្នឹងដដែលបាទអែបដាមដូរឲ្យមកសែតតែម្ដងណាបាទអត់ស្ដាយសំណោះទេបាទដូរឲ្យពុកម៉ែបងប្អូនហើយនៅក្នុងការធានាដោយបងប្អូនបញ្ជាក់រយៈពេលខ្លីមែនតែខ្លឹមជូនពុកម៉ែបងប្អូនខូចអីធ្វើជូនណាពុកម៉ែបងប្អូនបាទអត់ចារយៈពេលខ្លីតែគុណភាពពុកម៉ែបងប្អូនណាបញ្ជាក់ជូនបាទសម្រាប់បងប្អូនដែលគាត់ធ្លាប់ជាវអែបដាមដឹងស្រាប់ជូនការឡានអត់ស្ថិតនៅក្នុងការធានាផងបាទបាទអត់មានស្ថិតនៅក្នុងការធានាផងបាទអែបាយដាមខ្ជិលស្រួលចិច្ចជួយជូនពុកម៉ែបងប្អូនទៅណាបាទព្រោះអត់ចង់ឲ្យពុកម៉ែបងប្អូនថ្ងៃក្រោយទៅណាទេមកអែបាយដាមទៀតណាបាទអត់អតសញ្ញាបានខេតបងបងអតសញ្ញាបានខេតកន្លែងស្នាក់នៅភ្នំពេញធ្វើសារលេខភ្នំពេញបានអត់បានបងសភៅស្នាក់នៅបើនិយាយទៅអតសញ្ញាបានអាចយកសភៅស្នាក់នៅបាទឬក៏សភៅគ្រួសារនៅភ្នំពេញណាយកជំនួសបានអត់អីទេបាទអាហ្នឹងធ្វើសារលេខភ្នំពេញតែបើថាបើអត់តញ្ញិនបានអូបើអត់មានប៉ុណ្ណឹងទេតញ្ញិនបានខេតក៏យើងធ្វើបានគាត់ចំណាយលុយលើគេបន្តិចណាបាទអូខេបាទសាច់ដៃណាខ្ញុំសូមបង្ហាញសាច់ដៃតិចពុកម៉ែបងប្អូនបើអត់ថ្មីអត់យកលុយឡាននេះបាទសាច់ដៃថ្មីមែនទែនកៅស៊ីនស៊ីនរបស់វានៅទាំងអស់ណាពុកម៉ែបងប្អូន06នេះហើយឡានប្រឆេះអត់ដឹងឆេះទេបាទឡានប្រឆេះអត់ដឹងឆេះទេបាទម៉ាស៊ីនគឺស្ងាត់មែនទែនបាទម៉ាស៊ីនអែមបាទ
និយាយស្មោះត្រង់បាទសំបីតាកាំងក៏អត់បាញ់ដែរណាបាទពុកម៉ែបងអូនមើលតែសំងបាទបាទនឹងប៉ែហ្មងបាទអត់មានហុយផ្សាយណាពុកម៉ែបងអូនមានឡានធ្លាក់ហើយបាទបាទកាំងនេះពុកម៉ែបងអូនសិនសិនណាបាទអាលបតិចតួចខ្ញុំអត់លេងទេបាទខ្ញុំទុកហ្មងបាទកុំឲ្យជាប់ឈ្មោះឡានបាញ់ថ្នាំណាបាទសំបីតាកាំងក៏អត់បាញ់ទេបាទ 33,500 បញ្ចុះជូន500សម្រាប់ពុកម៉ែបងអូនដែលធ្វើការសេកាឡាយណាបាទនៅសល់តែ 33,000 ទេពុកម៉ែបងអូនណាបាទ 33,000 ទេបាទរៀបចំម៉ាសេតសបកកង់ប្រេងម៉ាស៊ីនប្រេងប្រអប់លេខស្លាកលេខតម្រងប្រេងឈីអីជូនពុកម៉ែបងអូនទាំងអស់គ្នាណាបាទ06ពេញឆ្នាំប៉ុង1ពុកម៉ែបងអូនថ្មីណាបាទ303នេះបាទបងៗមកសឹងតែបាច់មើលឡាននេះណាបាទបាទគ្រឿងក្នុងដូចខ្ញុំបង្ហាញចឹងថ្មីយកតែមែនតើបាទថ្មីណាបាទសំបីតាតាប់ឡូក៏អត់ប៉ះពោះអត់ដូរអត់អីដែរណាបាទចក់ស៊ីនស៊ីនរបស់វាទាំងអស់បងបងអ្នករក330ណាបាទប៉ុង1មានកាំងបាញ់ទឹកចង្គៀងឡេសឺរេបដិញដាំចកោតរេ4ទឹះឡើងលើចុះក្រោមឆ្វេងស្ដាំណាបាទអែមបាទអอปសិន3ព្រោះបាទបតែហេតុអីកាត់ចិត្តចូលពាក់កណ្ដាលហ្វូលចូលហ្វូលហើយបាទបាទឡាននេះគឺកប់ហ្មងអอปសិនបាទបាទគេកំងសុកគេអាចកំងបានណាបាទ06ឆ្នាំខ្ពស់បងបាទ330គឺមានតែ06ខ្ពស់ជាងគេហើយបាទបាទ06គឺខ្ពស់ជាងគេដាច់ហើយបាទវាមានចាប់ពី04 05 06វាមាន3ឆ្នាំហ្នឹងសម្រាប់330ណាបាទចង់បងបងអ្នកដែលចង់បានឆ្នាំខ្ពស់បាទឲ្យឡានស្អាតកលោម៉ៃតិចទឹកឆ្នាំសំបីតាកាំងក៏ប៉ះពាល់ផងបាទអញ្ជើញមកណាមកអែបៃដើមបាទធានាជូនពុកម៉ែបងប្អូនយកទៅប្រើបាទអត់ពេញចិត្តកន្លែងណាបងប្អូនរៀបចំជូនណាបាទហើយបើកាត់តស្ងោដោពណ៌យកមកឲ្យបងប្អូនវិញបាទហើយនៅនេះបញ្ជាក់ជូនណាអែបៃដើមអត់លក់ឡានធ្វើច្រេះទេបាទអត់និយាយរឿងឡានអត់ច្រេះណាបាទឡានអត់ធ្វើច្រេះធានាជូនឲ្យណាបាទបងនិយាយឡានអត់ច្រេះអានឹងចាក់ខ្សែបាទចាក់ខ្សែបាទឡានធ្វើហើយបាទជូនឆាប់ឡើងវិញឯងអែបៃដើមធានាជូនឡានអត់ធ្វើច្រេះឲ្យពុកម៉ែបងប្អូនបងបងអ្នកដែលធ្លាប់ជួបឡានដែលមានបញ្ហាច្រេះជើងក្រោមបាទដឹងហើយទឹកផ្នែកទឹកសបោយ៉ាងម៉េចណាបាទជីមិនស្នាត់ទេពុកម៉ែបងប្អូនបាទដូចតែពុកម៉ែបងប្អូនធ្វើផ្ទះចឹងបាទតែគ្រឹះមិនមមហើយប្រេះហើយបាទអញ្ចឹងចាប់ផ្ដើមអន់ចិត្តហើយឡានដូចគ្នាតែជើងក្រោមមមហើយកុំសង្ឃឹមបាទជីមិនកំកើតដែរបាទងាកធ្វើងាកធ្វើចឹងណាបាទโอเคឥឡូវសូមបង្ហាញ330ប៉ុង2បងស្រីបងប្រុសដែលគាត់សួរមិញណាបាទស្លាកលេខស្រាប់តម្លៃ 25,800 បញ្ចុះជូន500អសល់ 25,300 ណាបាទអែមបាទសាច់អាប់អេសពុកម៉ែបងប្អូនស៊ីនស៊ីនទាំងអស់ណាខ្ញុំអត់ប៉ះពាល់អត់លេងទេពុកម៉ែបងប្អូនណាបាទកតើអីរបស់វាទាំងអស់ណាបាទបងបងឡាននេះឡានកលីពុកម៉ែបងប្អូនអាចបាទឆែកប្រវត្តិឆែកអីបានទាំងអស់ណាអត់លាក់លៀមទេពុកម៉ែបងប្អូនបាទបងបងអ្នកដែលរកបាទ330ស្លាកលេខម្ចាស់ដើមបាទនៅភ្នំពេញនេះពុកម៉ែបងប្អូនជំនាញអាចកាត់ឈ្មោះបានណាបាទនិយាយទៅរាល់ឡានដែលយើងយកមកឯកសារច្បាស់លាស់ពុកម៉ែបងប្អូនណាមិនមែនជាអឈិនឆៃពុកម៉ែបងប្អូនបាទហើយឃ្លាំងទាំងមូលក៏មិនលក់មុខដែរណាបាទអត់មែនលក់មុខព្រោះតឡានមួយហ្នឹងទេពុកម៉ែបងប្អូនណាបាទពុកម៉ែបងប្អូនជឿទៅកក់ក្ដៅទាំងអស់គ្នាចង់លក់ចង់ដូរសេរីយកមកឲ្យបងប្អូនវិញបាទស្លាកលេខ AZ ពុកម៉ែបងប្អូនស្លាកលេខខ្ពស់ពុកម៉ែបងប្អូនដែលបងប្អូនផុសព្រឹកមិញបាទម្ចាស់ដើមបាទស្តុកថ្មីយើងកាត់ពោពុនផ្លូវបងរួចរាល់ពុកម៉ែបងប្អូនពុនផ្លូវណាបាទពុនផ្លូវបាទមានរួចរាល់ហើយបាទបាទអរគុណបងបញ្ញាបាទហើយបញ្ញាអរគុណច្រើនបងបាទទំនុកចិត្តជាកតាចំបងបាទពុកម៉ែបងប្អូនបាទសូមមើលវ័យសូមមើល04បន្តិចបង04បាទបលែនបលែនបងប្អូនបង្ហាញមិញបងប៉ៅចិនបាទឆ្លាញ់អែបៃដើមអរគុណច្រើនពុកម៉ែបងប្អូនបាទតម្លៃបងបាទតម្លៃមួយណាបងសម្លាញ់ណាបាទអឺប្រាប់ភិនភាកឡានមកបងប្អូនប្រាប់តម្លៃខ្ញុំអត់ចេះលះលៀមតម្លៃទេណាអធិស្ឋានពុកម៉ែបងប្អូនបើសិនជាបងប្អូនមើលខមមិនឃើញណាបាទនេះបាទខាងក្នុងបាទខាងក្នុងពុកម៉ែបងប្អូនណាខាងក្នុងពាក់កណ្ដាល full ស្លាកលេខបាទប្រេងផ្សិននេះបងប្អូនបដូររួចហើយបាទអត់មានតែស្ដាយសំណោះលុយដូរប្រេងផ្សិនប៉ុណ្ណឹងឯងប្រេងផ្សិនតម្រងប្រេងបញ្ជាក់ណាដូរទាំងតម្រងជូនទៀតបាទបាទអត់មានតែស្ដាយតម្រងប្រេងបាទ4រៀល10រៀលហ្នឹងអត់មានស្ដាយដូរឲ្យមួយសែតព្រោះដូចខ្ញុំបញ្ជាក់តម្រងប្រេងគាត់នៅក្នុងហ្នឹងវាចូលចិត្តកន្លះលីត្រហើយហើយចឹងបើអត់ដូរតដែលនឹងដូរទៅអីវាវល់ពេញហ្នឹងតដែលអាចារ្យថ្មីនៅជាមួយគ្នាហ្នឹងណាបាទអត់មានតែស្ដាយសំណោះឲ្យពុកម៉ែបងប្អូននៅប្រទេសឡានបាទបើចេះទឹកមាសមួយបាទឲ្យពុកម៉ែបងប្អូនយើងមើលតិចណាទីតាំងបងនៅផ្លូវញ៉ាំមុងវិធីជប់គោលស្ពានញ៉ាំមុងវិធីបាទចូលទៅក្នុងផេកបងប្អូនបងប្អូនធ្វើជាវីដេអូបង្ហាញទីតាំងឲ្យពុកម៉ែបងប្អូនមកពីអង្គតែនទូកកបុកមុំមួយកាមកោបត់ឆ្វេងឡើងមកផ្លូវមុងវិធីក្បែរគោលស្ពានជប់វត្តហ្នឹងពុកម៉ែបងប្អូនបាទខាងស្ដាំដៃណាបាទអែម 25,300 បញ្ចុះជូនរួចសម្រាប់ពុកម៉ែបងប្អូនដែលរកឡានស្អាតណាបាទពាក់កណ្ដាល full ស្លាកលេខ AZ គោលបញ្ញត្តិ MC បាទអែមបាទបងមលួក៏បានជិះដាច់ក៏បានដែរពុកម៉ែបងប្អូនបាទនេះសាច់ដាច់ពុកម៉ែបងប្អូនឡាយបាទដាក់ទាំងសាច់ដាច់ឲ្យមើលទៀតពុកម៉ែបងប្អូនបាទឲ្យទៅនុកចិត្តទាំងអស់គ្នាណាបាទមិនបាច់តែសបកក្រៅគឺដាក់ទាំងសាច់ដាច់ឲ្យមើលទៀតបាទបាទថាបើអាចបានចង់បង្ហាញជើងក្រោមឲ្យមើលទៀតបាទពុកម៉ែបងប្អូនចង់បានរូបភាពសាច់ដាច់ខ្ញុំឆានមកខ្ញុំផ្ញើរូបជូនណាបាទបတ်វិញចុះបាទព្រោះឡាននេះថ្មីគ្មានតោះឡានកលីមកមួយមួយពុកម៉ែបងប្អូនកក់ក្ដៅហ្មងណាបាទកាមេរ៉ាខាងក្រោយខ្ញុំសុំចូលក្នុងតិចណាបាទសូមចូលខាងក្នុងតិចពុកម៉ែបងប្អូនបាទ
បាទនៅខាងក្នុងរបស់វាកាមេរ៉ាខាងក្រោយមានម៉ាសេតណាបាទកាមេរ៉ាខាងក្រោយមកក្ប្លេរបស់វាបាទអែមពួកខ្ញុំបិទទ្វារពុកម៉ែបងអូនបាទខ្ញុំបិទទ្វារក្រោយទៅបាទកាមេរ៉ាវារត់ទៅតាមនឹងណាបាទអានេះ option ពាក់កណ្ដាល full គឺបានអេក្រង់ធំបាទអេក្រង់ធំរបស់មុខងាររបស់វាគឺមានកាមេរ៉ាបាទកាមេរ៉ាហើយ map តែនៅស្រុកខ្មែរនេះ map ពុកម៉ែបងអូន map នៅស្រុកខ្មែរវាអត់ប្រើកាតកៅទេបាទគាត់ថាវាបានកាមេរ៉ាណាបាទនៅស្រុកខ្មែរវាអត់ support តាក់ទង map អញ្ចឹងកាមេរ៉ាអីវាមានហ្នឹងទៅហើយដោយអា06នេះពុកម៉ែបងអូនហ្នឹងគឺយើងទៅឡើងនៅស្រុកខ្មែរបាទយើងដាក់មកមួយអែមបាទហ្នឹងគឺមុខងារតែកាមេរ៉ាតែប៉ុណ្ណឹងឯងបាទកាំងបាញ់ទឹកជាគៀង laser កញ្ចក់ត្រីវិស័យអីមានមកក្ប្លេរបស់វាណាបាទកញ្ចក់ត្រីវិស័យ sensor ចាប់ទឹកភ្លៀងអីមកសែតរបស់វាទាំងអស់ណាពុកម៉ែបងអូនសម្រាប់បងបងអ្នកដរបាទបាទសុខស្ដីអែបៃដាមបងហៀវកំពុងចាមអរគុណច្រើនបងអរគុណបាទបាទបងកសោសុខស្ដីបាទពុកម៉ែបងអូនខ្ញុំមើល comment បាទអស់តិចបាទកូឡាអត់មានទេបងភ័ន្ធបាទបងគីមលីតម្លៃម៉ាន330នេះមិនមែនបង330នេះ25300ណាទៀតខ្ញុំមើល comment របស់ពុកម៉ែបងអូនទាំងអស់គ្នាបាទអញ្ចឹងបងបងអ្នកដែលរកណាបាទអញ្ជើញមកណាបាទអែមថ្មីហ្នឹងពុកម៉ែបងអូនបាទឡានយើងយកចូលមកមួយមួយហ្នឹងពុកម៉ែបងអូនយើងចម្រាញ់ណាបាទគៀបដូចកាអំពើអញ្ចឹងពុកម៉ែបងអូនបាទមើលតោះអត់អន់បានយកចូលបាទសុកចិត្តអត់ឡានលក់ណាពុកម៉ែបងអូនបាទមិនមែនឲ្យច្រើនតែប្រមាណតែគុណភាពអន់ទេអត់ទេបាទអែបាយដាមអត់ទេណាបាទយើងចម្រាញ់ឡានណាយកឡានមកមួយមួយពុកម៉ែបងអូនយើងមើលណាបាទបាទប្រភេទឡានមកទឹកទៅឲ្យយើងមើលឲ្យមែនតែនបាទពុកម៉ែបងអូនបាទរបស់គេប្រាហើយបើថាឡានខ្លាញ់គោអត់មានប្របាយក៏មកបាទចង្អុលយកមកណាបាទអញ្ចឹងពុកម៉ែបងអូនដែលបារម្ភខ្លាចមានឡានទិញទៅមានបញ្ហាអីអញ្ជើញមកការ៉ាស់បងអូនអែបាយដាមណាបាទឲ្យមកវគ្គក្រោយពុកម៉ែបងអូនឃើញទលាយព្រោះសាយយើងកំពុងរៀបចំទៅលុះបាទបាទជួសកែលម្អហើយបរិបរិកបន្ថែមណាពុកម៉ែបងអូននេះសារការគ្រប់គ្រងរបស់ពុកម៉ែបងប្អូនបើសិនជាអត់មានការគ្រប់គ្រងទេឃ្លៀងក៏អត់មានមកដល់រាល់ថ្ងៃដែរណាបាទអរគុណណាពុកម៉ែបងប្អូនបងប្អូនមានតែពាក្យតអរគុណម្រាមដៃ10ទាំងអស់គ្នាហើយនៅតែព្យាយាមយកឡានស្អាតស្អាតយកមកដាក់តាំងបង្ហាញជូនពុកម៉ែបងប្អូនយើងអរគុណបាទពុកម៉ែបងប្អូនមកតាមដោយផ្លូវញ៉ាំមុខវិធីខ្ញុំសូមបង្ហាញជីតាំងណាបាទមកពីផ្លូវញ៉ាំមុខវិធីមកពីបាទសូមទោសមកពីប្រមូលកម្មគោបាទមករហូតមកឃើញស្ពានលើបន្លាយតិចហ្នឹងបាទជាប់វត្តហ្នឹងពុកម៉ែបងប្អូនបាទស្រាំដៃពុកម៉ែបងប្អូនមកឃើញអែបៃដាំណាស្រាំដៃអត់ប្របាយបាទស្គាល់ logo បងប្អូនបន្ថែមបានបាទស្រួលរមែនតើពុកម៉ែបងប្អូនលេខបងប្អូននៅខាងលើស្រាប់បីខ្សែមានចង្អុលអីអាចសាកសួរបានណាបាទអែមឥឡូវសូមបង្ហាញបន្តបាទខ្ញុំសូមបាទបន្តជូនពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទយកឡានមកក្រោយមកបាទអូខេបាទសូមបង្ហាញមួយទៀតបាទអានេះ Highlander Highlander ម៉ាស៊ីន4តម្លៃ 21,000 ណាបាទម៉ាស៊ីន4កៅអី2ជួរបាទ04បាទពណ៌ទឹកមាសសម្រាប់បងបងអ្នកដែលរក 21,000 យើងបញ្ចុះជូន $500សរ $25,000 សម្រាប់ពុកម៉ែបងអូនទៅធ្វើការ share ការ like ណាបាទ Highlander ពណ៌ទឹកមាសណាពុកម៉ែបងអូនបាទខ្ញុំបង្ហាញក្រៅក្រៅណាបាទព្រោះសារពេលវេលាយើងខ្លីបាទអូខេបាទអញ្ចឹងបងបងអ្នករកកណ្ដាស់ពុនណាបាទពណ៌ទឹកមាស2500យើងបង្ហាញនឹងពួកម៉ែបងប្អូនអាចអញ្ជើញមកមើលបានបាទឡានកណ្ដាស់ពុនអូខេបាទបន្តនេះបាទនេះ03បាទម៉ាស៊ីន6បាទ23500យើងបញ្ចុះជូន500នៅសល់23000បាទ03ម៉ាស៊ីន6ប៉ង1ណាបាទបាទបងកាហ្វេខ្មៅអរគុណបងអាយវីលីសចុះ speak អូខេបងអរគុណច្រើនបាទសួស្ដីបងមាន330សាយប្រៃអត់មានកណ្ដាស់ពុនបងមានកណ្ដាស់ពុនណាបាទបងវ៉ាន់ដាក្រដាស់ពុន05បងបាទតម្លៃ 30,000 ស្ដាងឯងពុកម៉ែបងអូនបាទអូខេបាទខ្ញុំមើលខមមិនរបស់ពុកម៉ែបងអូនមើលបាទមើលដាច់ណាពុកម៉ែបងអូនបាទខ្ញុំមើលចាប់ពីងហៀបកំពុងចាមណាបាទបងប៉ាហៀងសួស្ដីបងបងឈឿបបាទ PV សួស្ដីបាទដើមពីកូរ៉េអូបងប្រុសនៅកូរ៉េនៅកូរ៉េដូចជាស្មនឯងអឺដូចជាព្រឹកដែរឯងបងឯងបាទព្រោះខុសគ្នាហ្មងដូចជា2ម៉ោងឯងបងបាទបាទបងកាហ្វេខ្មៅអរគុណបងវ៉ាន់ដា330បងមាន05ណាបាទកណ្ដាស់ពុនបាទ30,000ស្ដាងបាទចាំមើលបងមិនខ្ញុំថតជូនណាពុកម៉ែបងអូនបាទបងចង់បានស្លាកលេខក៏ស្លាកពុនបាទបងសវណ្ណរាជសីបងឡានស្អាតស្អាតអរគុណច្រើនបងណាបាទអូខេសូមបង្ហាញអូនឯងអូនណាយកម៉ូតូមកក្រៅយកម៉ូតូដាក់ក្រៅបាទបាទសូមបង្ហាញគូប50ឆ្នាំជូនពុកម៉ែបងអូនអ្នកបងបងអ្នករកគូប50ឆ្នាំណាបាទគូប50ឆ្នាំតម្លៃវា24500បាទ24500បញ្ចុះជូន500បាទបញ្ចុះហើយយើងរៀបចំមកក្ប្លេសបកកង់ប្រេងម៉ាស៊ីនប្រេងប្រអប់លេខចម្រងអីជូនមកសេតជូនពុកម៉ែបងអូនណាប្រាប់ពុកម៉ែបងអូនយកទៅប្រើកក់ក្ដៅទាំងអស់គ្នាបាទឡានស្អាតតានេះបាទព្រោះគូប50ឆ្នាំនេះថ្មីហ៎ពុកម៉ែបងអូនសំបីតកាំងអត់បាញ់ណាបាទខាងក្នុងអីគឺមកអែមបាទខាងក្នុងស្អាតបាទខាងក្នុងលឿងរបស់វានេះគូប50ឆ្នាំ 400H អត់បង400H យើងមានពណ៌ទឹកមាសមួយស្លាកលេខបងបាទ 400H ណាបាទតម្លៃ 25,000 ជាងបាទ06ពណ៌ទឹកមាសស្លាកលេខណាបាទ 25,000 ជាងបងបាទបងវុឌ្ឍាបាទ
បងចង់បានស្លាកលេខឬក៏ស្លាកពុនបាទហើយបើក្រដាសពុនយើងមានពណ៌សបាទ06ពាក់ក្រដាស full ដែរតម្លៃ36000ជាងណាបាទ36000ជាងបាទបងសោមសៀងសួស្តីបងបាទសួស្តីបាទអូខេអញ្ចឹងបងបងអ្នកដែលរកអាចអញ្ជើញមកមើលបានណាឡានដែលខ្ញុំបង្ហាញមួយចំនួននេះពុកម៉ែបងប្អូនបាទអូខេបាទសូមបន្តបន្លែនតម្លៃប៉ុន្មានបងបងច័ន្ទបន្លែនយើងមាន12000ជាងបាទ12000ជាងបាទបន្លែនណាបាទបាទឡានស្លាកលេខស្រាប់បងបាទអូខេសូមបង្ហាញទឹកមាសនេះមួយទៀតបាទលេខ300ពុកម៉ែបងប្អូនណាលេខ300បាទ02បាទតម្លៃ18កន្លះពុកម៉ែបងប្អូនណាបាទពក02ឡានស្លាកពុនពណ៌ទឹកមាសពុកម៉ែបងប្អូនបងបងអ្នកដែលរកបាទទឹកមាសពុកម៉ែបងប្អូនបាទតម្លៃខ្ញុំអត់លាក់លៀមទេខ្ញុំដាក់តម្លៃជូនណាបាទដឹងហាងឆេងទាំងអស់គ្នាពុកម៉ែបងប្អូនណាហើយមកមើលផិនភាកឡានទទួលយកបានអូខេយកទៅប្រើពុកម៉ែបងប្អូនណាបាទបាទយើងរៀបចំជូនមួយសេតបាទអូខេ Toyota Prus 07បាទ Touring ណាបាទ07 Touring Edition ពុកម៉ែបងប្អូន Full Optionបាទ 14,500 សម្រាប់ពុកម៉ែបងប្អូនដែលត្រូវការ Toyota Prus បាទពណ៌ទឹកស្តាយឬក៏អ្នកខ្លះគាត់ហៅពណ៌ក្រិចណាបាទយើងមានក្នុងស្តុកទៀតណាពុកម៉ែបងប្អូនបាទ Full Option Touring Edition បាទកប់តែម្ដងបាទអញ្ចឹងបងប្អូនអ្នកដែលរក Toyota Prus បាទអាចជួយមកមើលបានណាបាទ Prus យើងមានមិញណាបាទពុកម៉ែបងប្អូនយើងមានច្រើនបាទបងវុថាបាទកូឡា03បងប្អូនអត់មានទេបងកូឡា03បាទបងប្អូនអត់មានទេណាក្នុងស្តុកបាទអូខេបាទបន្តទៀតពុកម៉ែបងប្អូនបាទនៅមើលបងប្អូនបាទ Highlander បាទនេះ06ពុកម៉ែបងប្អូនម៉ាសិន4ណាបាទតម្លៃ21000ជាងទេបាទពុកម៉ែបងប្អូនបាទ06បាទម៉ាសិន4ណាបាទបាទ06ម៉ាសិន4បាទដបូលបើកណាពុកម៉ែបងប្អូនបងបងអ្នកដែលរត់ដបូលបើកបាទយើងមានណាដបូលបើកស្រាប់ពុកម៉ែបងប្អូនឡានស្លាកពុនរៀបចំជូនមកស្អាតជូនពុកម៉ែបងប្អូនប្រេងម៉ាសិនប្រេងប្រអប់លេខអីស្លាកលេខម៉ាសេតជូនពុកម៉ែបងប្អូនយកទៅប្រើសូមបង្ហាញខាងក្នុងតិចពុកម៉ែបងប្អូនបាទ Highlander Highlander តម្លៃប៉ុន្មាន Highlander មួយណាបងបង Highlander នេះតម្លៃវា21000ស្ដាងទេបងបាទសំមើ330.04បង330បងប្អូនអត់មាន04ទេមានតែ06តែបងប្អូនបង្ហាញមែនណាណាបងបាទបងសវឿនបាទបាទអ្នកលក់ចង់ជាប់មាត់បាទ330មានណាបាទនេះខាងក្នុងណាខាងក្នុងបាទនេះខាងក្នុងពុកម៉ែបងប្អូនក៏អីចុចបាទដបូលបើកពុកម៉ែបងប្អូនអ្នកចង់បានម៉ាសិន4ណាបាទក្នុងស្តុកយើងមានស្រាប់ណាបាទអូខេបាទអានេះមួយទៀត05ពុកម៉ែបងប្អូនបាទ05បាទពុកម៉ែបងប្អូនអ្នករកបាទតម្លៃ20000ស្ដាងទេពុកម៉ែបងប្អូនណាបាទបងបងអ្នករកនេះប្លុកម៉ាសិនអីគឺមួយអែមបាទនេះក្រុមការងារកំពុងរៀបចំដូរប្រេងម៉ាសិនរួចរាល់បាទរួចរាល់ហើយហើយហ្មងពុកម៉ែបងប្អូនជិះទៅបាទយកទៅប្រើតែម្ដងនេះប្រេងម៉ាសិនបាទយើងបដូរឲ្យរួចរាល់ហើយអស់បាទកុំឲ្យពុកម៉ែបងប្អូនដល់ពេលជិះទៅខាតពេលត្រង់ចាំបាច់ទេណាពុកម៉ែបងប្អូនយើងឆែកមើលប្រព័ន្ធភ្លើងឆែកទាំងអស់ពេលដែលឡានមកដល់យើងគឺរៀបចំចឹងពុកម៉ែបងប្អូនណាយើងឆែកមើលទាំងអស់អំពូលសញ្ញោអំពូលអីហ្នឹងឡុកវាដើរអីអត់ណាបាទគឺយើងឆែកមើលឲ្យសពត្រង់ជ្រួយបាទពុកម៉ែបងប្អូនដែលយកទៅអត់ប្របាក់ឯណាបាទហើយនៅក្នុងការធានារយៈពេលមួយខែមានបញ្ហាអីគឺយើងរៀបចំជូនពុកម៉ែបងប្អូនយើងទាំងអស់គ្នាណាបាទសួស្តីបងកាមេរី07ពណ៌សស្លាកលេខ2អសក្បាល B អត់មានទេបងប្អូនអត់មានទេបងរតនាណាបាទអត់មានទេបើសិនជាស្លាកលេខក្បាល B ក៏វាចូល20000ឯដែរបងហ្នឹងចូល20000ឯដែរបាទសម្រាប់កាមេរី07ហ៎បងបាទកាមេរី07វាមានតាម option បងវាមាន LE វាមាន HLE វាមាន hybrid វាមានខូប50ឆ្នាំអញ្ចឹងណាអញ្ចឹងបងចង់បានមួយណាតម្លៃវាធ្លាក់ទៅតាមហ្នឹងបងប្រែប្រួលទៅតាមហ្នឹងអញ្ចឹងណាបាទដោយខូប50ឆ្នាំចេះខ្ញុំឧទាហរណ៍ណាបងបងរតនាបើសិនជាស្លាកលេខអត់មានក្រោម20000ទេស្លាកលេខ22000អីហើយបាទស្លាកលេខក្បាល B 22000ធ្លាក់មកត្រឹម21000ជាងបាទហ្នឹងណាបាទនឹងសម្រាប់ឡានស្លាកលេខក្បាល B បាទឡានស្អាតស្អាតសម្រាប់ខូប50ឆ្នាំខ្ញុំឧទាហរណ៍ណាបាទតែបើថា LE HLE ឬក៏ Hybrid ធម្មតាអីតម្លៃវាតាមនឹងផ្សេងទៀតណាពុកម៉ែបងប្អូនបាទអញ្ចឹងអូខេបាទខ្ញុំអរគុណបងសានណាបងរដ្ឋីអរគុណបាទបងបារាវាយដូរយក Highlander បានអត់បងបានបងយកឡានមកឲ្យបងអូនមកបងយកឡានបងមកជាក់ស្ដែងយកមកការ៉ាស់មកណាបាទបងអូនមើលជាក់ស្ដែងមិនមិនយើងចរចាគ្នាបាទតកតងការវាយដូរអីចឹងណាពុកម៉ែបងអូនបាទអញ្ចឹងអរគុណច្រើនបងអូនមានតែប៉ុណ្ណឹងទេសម្រាប់ពុកម៉ែបងអូនក្នុងថ្ងៃនេះបាទ Hybrid ក្បាល A បងក្បាល A វាមានអា A A ដប់ A B A C A D តម្លៃគឺវាប្រែប្រួលទៅតាមហ្នឹងបងព្រោះរសារស្លាកលេខវាមានស្លាកលេខគេប្រើយូរស្លាកលេខគេប្រើរយៈពេលខ្លីអញ្ចឹងណាបងតម្លៃវាប្រែប្រួលទៅតាមហ្នឹងបាទយើទៅឡានវាខុសគ្នាច្រើនប៉ុន្មានទេបាទវាអាស្រ័យទៅលើការប្រើប្រាស់ហើយរយៈពេលនៃការប្រើហ្នឹងណាបងបាទដូចបងបញ្ជាក់អញ្ចឹងស្លាកលេខក្បាល A ក្បាល B តម្លៃគេអត់លក់ដូចគ្នាតម្លៃក្បាល B គេតែមិនជីទេបាទវាតម្លៃខ្ពស់ជាងហ្នឹងទៅ GS GS បង GS អស់ហើយអត់ទាន់មានទេបងបន្លែងតម្លៃប៉ុន្មានបន្លែងហ្នឹង12300តម្លៃយើងចុះជូនរួចបាទ02 LE ABS ស្លាកលេខខ្ពស់ខ្ពស់បាទមាន AT AM
បាទស្រឡាញ់មួយណាយកមួយហ្នឹងពុកម៉ែបងបាទពណ៌ទឹកមាសបាទអញ្ចឹងអូខេអរគុណច្រើនជម្រាបលាពុកម៉ែបងអរគ្នាហើយបើមានចង្អល់អាចតាក់ទងមកលេខបងបន្ថែមបាននៅខាងលើបាទឃ្លាំងលក់យន្តអេរ៉ាដោយបងបញ្ជាក់មានតែមួយសាខាពុកម៉ែបងណាបាទមានតែមួយសាខាស្រួលរមែនតើបងបងដែលចង់មលោះណាដោយបងបញ្ជាក់នៅតែជួលក៏យកបានបាទជាប់ធនាគារក៏យកបានដែរពុកម៉ែបងរយៈពេលកម្ចីបានរហូតដល់ទៅ7ឆ្នាំពុកម៉ែបងចង់យករយៈពេល1ឆ្នាំក៏បាន2ឆ្នាំក៏បានយើងមានរហូតដល់7ឆ្នាំហើយរយៈពេល6ខែពុកម៉ែបងអាចធ្វើការផ្ដាច់បានណា6ខែធ្វើការផ្ដាច់បានអត់មានពិន័យទេរាល់ឡានទាំងអស់គឺឯកសារដាក់ឈ្មោះពុកម៉ែបងប្អូនតែម្ដងណាងាយមែនតើបាទអញ្ចឹងពុកម៉ែបងអ្នកដែលគាត់ចង់ប្រវល់លុយរយៈពេលខ្លីអូខេបងលួសសិនទៅរយៈពេល6ខែអាចធ្វើការផ្ដាច់ចុះ6ខែខែទី7ខែទី8ឡើងទៅពុកម៉ែបងផ្ដាច់អត់មានពិន័យទេបាទស្រួលណាពុកម៉ែបងធ្វើការកបងបានរស់ស៊ីកបងបានណាពុកម៉ែបងមានចង្អល់អីខលមកបងមករឹងបើមិនខលទេនៅតែមិនដឹងណាឆ្ងល់ខលពុកម៉ែបងបាទខ្ញុំនឹងជម្រាបជូនណាបាទអញ្ចឹងអរគុណច្រើនពុកម៉ែបងអរគុណសម្រាប់ការចំណាយពេលវេលាទស្សនាបាទក្នុងថ្ងៃនេះអរគុណមែនតើហើយអរគុណធំធំសម្រាប់ការ share ការ like របស់ពុកម៉ែបងជួយមែនសិនទាំងអស់គ្នាទៅពុកម៉ែបងអ្នកឬក៏មិត្តភ័ក្តិដែលយើងស្គាល់ក៏កំពុងតែរឡានបាទចែកលេខវីដេអូទាំងអស់គ្នាពុកម៉ែបងបានបនច្រើនណាអត់និយាយលេងទេបាទចឹងអរគុណមែនតើបាទសុខសប្បាយទាំងអស់គ្នាណាពុកម៉ែបងជម្រាបលាទាំងអស់គ្នាចេញពីឃ្លាំងលោកយុនអេបដាបាទជួបគ្នាក្នុងឱកាសក្រោយទៀតពុកម៉ែបងអរគុណ